ចម្ពោះទី61កំណើតបុណ្យភ្ជុំបិណ្ឌនាព្រឹកមួយនោះក្នុងវត្តចេតពនដដែលព្រះមុខលៀនបង្គំទូប្រពុតដោយទឹកភ្នែកហូរ៉ាហាមថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីយប់មិញនៅពេលដែលខ្ញុំព្រះអង្គតាំងសមាធិអារម្មណ៍របស់ខ្ញុំព្រះអង្គក៏បែរត្រឡប់ទៅជារូបម្ដាយរបស់ខ្ញុំព្រះអង្គវិញខ្ញុំព្រះអង្គក៏ផ្ចង់អារម្មណ៍ភាវនាចំពោះរូបលោកបន្តទៅទៀតខ្ញុំព្រះអង្គដឹងថាកាលពីកុមារជួនកាលខ្ញុំព្រះអង្គបានធ្វើឲ្យគាត់ពិបាកចិត្តប៉ុន្តែរឿងនេះមិនមែនជាប្រភពនៃសេចក្តីឈឺចាប់របស់ខ្ញុំព្រះអង្គទេសេចក្តីឈឺចាប់របស់ខ្ញុំព្រះអង្គគឺកើតឡើងអំពីការដឹងថាខ្ញុំព្រះអង្គមិនអាចជួយម្ដាយរបស់ខ្ញុំព្រះអង្គកាលពីគាត់នៅមានរស់រានជីវិតនៅឡើយនិងមិនអាចជួយគាត់នៅពេលដែលគាត់ចែកឋានបាត់ទៅបបិទ្ធព្រះអង្គដ៏ចម្រើនម្ដាយខ្ញុំព្រះអង្គមានកម្មក្រាស់ណាស់គាត់បានប្រព្រឹត្តអំពើបាបជាច្រើនហើយខ្ញុំព្រះអង្គជឿថាកម្មពៀដ៏អាក្រក់របស់គាត់នៅប្រដេញតាមនឹងធ្វើឲ្យគាត់មានទុកជាប់ជានិច្ចក្នុងពេលធ្វើសមាធិនោះខ្ញុំព្រះអង្គឃើញម្ដាយខ្ញុំព្រះអង្គមានរូបរាងកាយស្គមស្គាំងស្លេកស្លាំងដូចជាប្រែតអសុរកាយរស់នៅក្នុងទីងងឹតនិងស្អុយចេះឆ្អាបខ្ញុំព្រះអង្គបានលើកបាយមួយចានដែលនៅចិត្តនោះជូនដល់គាត់ប៉ុន្តែគាត់ពោមបាយចូលដល់ក្នុងមាត់បាយនោះក៏ប្រែក្លាយទៅជារងើកភ្លើងគាត់ក៏ស្រវាខ្ជាក់បាយរងើកភ្លើងនោះចេញមកវិញយ៉ាងរហ័សធ្វើឲ្យគាត់ឈឺក្រហល់ក្រហាយជាទីបំផុតបបិទ្ធព្រះអង្គដ៏ចម្រើនធម្មរម្យដ៏អស្ចារ្យនេះមិនរលុបចេញពីខួរក្បាលខ្ញុំព្រះអង្គសោះឡើយខ្ញុំព្រះអង្គមិនដឹងធ្វើជាយ៉ាងណាដើម្បីជួយរំដោះកម្មអាក្រក់របស់គាត់និងជួយឲ្យគាត់បានរួចខ្លួនព្រះពុទ្ធទ្រង់ត្រាស់សួរថាមនាលមោឃលៀនតើអំពើមិនគប្បីអ្វីខ្លះដែលមេត្តារបស់អ្នកបានប្រព្រឹត្តកាលពីលោកនៅមានអាយុនៅឡើយព្រះមោឃលៀនបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនម្ដាយខ្ញុំព្រះអង្គមិនបានគោរពការរស់នៅទេការងាររបស់គាត់តម្រូវឲ្យគាត់សម្លាប់ជីវិតសត្វធាតជាច្រើនគាត់មិនដែលនិយាយពាក្យត្រឹមត្រូវទេពាក្យសម្ដីរបស់គាត់តែងតែនាំទុក្ខទោសដល់អ្នកដទៃគាត់ប្រៀបដូចជាមនុស្សដែលដកដើមឈើរស់ចោលរួចហើយដាំដើមឈើងាប់ចំនួនវិញអញ្ចឹងខ្ញុំព្រះអង្គក៏មិនហ៊ានដំណាលនៅអំពើបាបទាំងឡាយរបស់គាត់កន្លងមកហើយនោះទេនិយាយឲ្យខ្លីទៅគាត់បានរំលោភបំពានទាំងស្រុងទៅលើសិក្ខាបទទាំង5បបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសុខចិត្តអត់ទ្រាំដើម្បីកុំឲ្យគាត់ទាស់ចិត្តបបិទ្ធព្រះអង្គដ៏ចម្រើនក្នុងសេចក្តីមេត្តារបស់ព្រះអង្គតើព្រះអង្គមានមធ្យោបាយណាអាចជួយដោះស្រាយខ្ញុំព្រះអង្គផងបានដែរឬទេព្រះសាស្តាទ្រង់ត្រាស់ថាមនាលមោឃលៀនតថាគតរំជួលចិត្តខ្លាំងណាស់នៅការអាណិតអាសូររបស់អ្នកចំពោះមេត្តាបំណុលគុណដែលយើងរាល់គ្នាជំពាក់ដល់មេដាបៃតាមានទំហំធំស្មើនឹងផ្ទៃមេឃនិងមានជម្រៅជ្រៅស្មើនឹងសមុទ្របុត្រធីតាត្រូវតែនឹកគុណចំពោះមេដាបៃតាទាំងថ្ងៃទាំងយប់នៅពេលណាដែលគ្មានប្រពុតឬក៏អ្នកមានសិលនៅចិត្តត្រូវចាត់ទុកមេដាបៃតាឲ្យដូចជាប្រពុតនិងអ្នកមានសិលនិងត្រូវបំរើលោកដ៏មានគុណទាំងនោះឲ្យបានត្រឹមត្រូវនិងសមរម្យមនាលមោឃលៀនអ្នកបានធ្វើអំពើល្អដល់ច្រើនជួយដល់មេដារបស់អ្នកតាំងតែអំពីគាត់នៅរស់និងខ្វល់ខ្វាយរហូតដល់ពេលស្លាប់បាត់ទៀតអំពើនេះបង្ហាញឲ្យឃើញដ៏ច្បាស់ថាតើអ្នកស្រឡាញ់ម្ដាយអ្នកខ្លាំងយ៉ាងណាតថាគតសប្បាយចិត្តនឹងបានឃើញអំពើបែបនេះមនាលមោឃលៀនមធ្យោបាយដ៏សំខាន់បំផុតសម្រាប់តបស្នងសងគុណដល់មេដាបិតានៃបុគ្គលម្នាក់ម្នាក់គឺត្រូវអាស្រ័យទៅលើការរស់នៅក្នុងជីវិតប្រកបដោយសុភមង្គលនិងគុណធម៌នេះគឺជាមធ្យោបាយដ៏ធំប្រពៃសម្រាប់តបស្នងសងគុណនិងបំពេញបំណងមេត្តាបិតារបស់យើងមនាលមោឃលៀនជីវិតរបស់អ្នកជាជីវិតល្អកម្រនឹងរកបានជីវិតរបស់អ្នកពិតជាប្រកបដោយសន្តិភាពនិងរីករាយនិងប្រកបដោយសុភមង្គលនិងគុណធម៌ដែលអាចចាត់ទុកជាគំរូដ៏ប្រពៃដល់មនុស្សដទៃទៀតអ្នកបានជួយមនុស្សជាច្រើនឲ្យស្វែងរកព្រះអរិយសច្ចធម៌អ្នកបានបូជាជីវិតនិងកុសលផលបុណ្យរបស់អ្នកក្នុងនាមមេត្តាកម្មរបស់គាត់នឹងបានប្រែផ្លាស់ជាពំខាន
ម្នាលមោក្គលានតថាគតក៏មានយោបល់ចង់ជួយដល់មេត្តារបស់អ្នកដែរនៅថ្ងៃបវរណាគឺថ្ងៃចេញវស្សាចូលអ្នកនិមន្តភិក្ខុសង្ឃទាំងអស់នៅក្នុងគណៈមកចូលរួបរวมជាមួយអ្នកដើម្បីនឹងធ្វើបុណ្យបញ្ជូនកុសលដល់មេត្តារបស់អ្នកព្រះភិក្ខុសង្ឃជាច្រើននៅក្នុងគណៈរបស់យើងលោកមានសមាធិនិងគុណធម៌ប្រសើរខ្ពង់ខ្ពស់ណាស់ធម៌មពលនៃការប្រែធាតនិងធម៌របស់ព្រះភិក្ខុសង្ឃទាំងនោះរួមជាមួយនឹងអ្នកផងប្រកាសជាអាចមានឥទ្ធិពលខ្លាំងក្លាណាស់ប្រសិនបើបានធ្វើដូច្នេះហើយកម្មអាក្រក់របស់មេត្តាអ្នកនឹងត្រូវវិនាសសាបសូន្យហើយគាត់ក៏នឹងមានសំណាងបានចូលមកកាន់ផ្លូវធម៌ដ៏ពិតវិញដែរតថាគតមានជំនឿថាមានព្រះភិក្ខុសង្ឃជាច្រើនអង្គទៀតនៅក្នុងគណៈរបស់យើងមានស្ថានភាពដូចគ្នានេះដែរយើងគួរតែនាំគ្នាបង្កើតបុណ្យបែបនេះជាផ្លូវការនៅក្នុងនាមមេត្តាបិតានៃយើងរាល់គ្នាសូមអ្នកសម្រួលជាមួយនឹងព្រះសារីបុត្រក្នុងការរៀបចំពិធីបុណ្យប្រែធាតនេះនៅក្នុងថ្ងៃបវរណាដើម្បីឧទ្ទិសកុសលផលបុណ្យរបស់យើងជូនចំពោះមេត្តាបិតាទោះបីជាលោកបានធ្វើមរណកាលទៅហើយក្តីឬក៏នៅរស់រានមានជីវិតក្តីបុណ្យនេះជាឱកាសល្អមួយសម្រាប់បង្ហាត់បង្រៀនដល់កូនចៅឲ្យចេះដឹងដល់មាតាបិតាជីដូនជីតានិងញាតិកាដែលជាបុព្វការីជនរបស់យើងទៅថ្ងៃក្រោយទៀតផងមនាលមោក្គលានមនុស្សភាគច្រើនដឹងគុណមាតាបិតាឬជីដូនជីតារបស់ខ្លួនបន្ទាប់តែពីពេលដែលគាត់ស្លាប់បាត់ទៅហើយបុគ្គលណាមានមេត្តាបិតានៅរស់បុគ្គលនោះមានភ័ព្វសំណាងល្អណាស់មេត្តាបិតាជាប្រភពនៃសេចក្តីសប្បាយដ៏អស្ចារ្យសម្រាប់បុត្រធីតាបុត្រធីតាត្រូវគោរពដឹងគុណដល់មេត្តាបិតារបស់ខ្លួនទាន់ពេលគាត់នៅរស់ពោលគឺត្រូវតែថែទាំគាត់និងធ្វើឲ្យគាត់សប្បាយចិត្តជារៀងរាល់ថ្ងៃទោះបីអ្នកមានគុណទាំងនោះនៅរស់ក្តីឬក៏ចែកឋានទៅហើយក្តីក៏អំពើល្អដែលយើងបានធ្វើរួចមកហើយនោះអាចនាំសុភមង្គលទៅជូនលោកនិងចែករំលែកកុសលផលបុណ្យនោះទៅជូនលោកដែរជួយដល់ជនក្រីក្រកំសត់ទុរគតនិងជនពិការសួរសោកទុក្ខដល់ជនគ្មានទីពឹងដោះលែងអ្នកទោសលែងសត្វដែលគេឃុំទុកសម្លាប់ដាំដើមឈើទាំងនេះគឺជាអំពើល្អដែលអាចប្រែផ្លាស់ស្ថានភាពបច្ចុប្បន្នបាននិងអាចនាំសុភមង្គលដល់មាតាបិតាឬបុព្វការីជនរបស់យើងទៀតផងរៀងរាល់ឆ្នាំនៃថ្ងៃបវរណាយើងត្រូវតែនាំគ្នាប្រារព្ធពិធីបុណ្យប្រែធាតឬបុណ្យភ្ជុំបិណ្ឌនេះនឹងប្រព្រឹត្តនៅអំពើសប្បុរសធម៌ទាំងឡាយកុំបីអខានសោះឡើយដោយបានសម្រាលទុកច្រើនព្រះមោគ្គលានក៏បង្អោនកាយក្រាបថ្វាយបង្គំព្រះដ៏មានព្រះភ័ក្ត្រដើម្បីថ្លែងអំណរប្រគុណចំពោះព្រះអង្គដោយប្រភ័ក្រញញឹមស្រស់ស្រាយតាមប្រភពម្យ៉ាងទៀតបុណ្យភ្ជុំបិណ្ឌដែលប្រជាពលរដ្ឋខ្មែរយើងបាននាំគ្នាប្រារព្ធឡើងជារៀងរាល់ឆ្នាំនៅក្នុងថ្ងៃ1រោចរហូតទៅដល់ថ្ងៃ15រោចខែភទ្របទដែលពុំអាចអខានបានព្រោះតែប្រារព្ធនៅរឿងពួកប្រែតដែលត្រូវជាប្រញាតរបស់ព្រះបាទពំពិសាជាហេតុនៅក្នុងគម្ពីរព្រះធម្មបទភាគទី1មានរឿងបញ្ជាក់មកថានៅក្នុងកាប់ទី92កន្លងអំពីផតកាប់នេះមកមានព្រះសម្មាសម្ពុទ្ធមួយអង្គព្រះនាមផស្សៈបានប្រសូតឡើងក្នុងលោកព្រះអង្គជារាជបុត្រព្រះរាជាព្រះនាមជ័យសែននិងព្រះនាងសិរិមាសោយរាជក្នុងនគរកាសិកៈព្រះបាទជ័យសែនទ្រង់មានព្រះរាជបុត្រ3ព្រះអង្គដែលមានព្រះមេត្តាទីទៃពីគ្នាមានបុគ្គលអ្នកថែរក្សាឃ្លាំងមាននាយស្មៀនត្រួតត្រាជនបទព្រមទាំងពួកបរិវារជាច្រើននាយស្មៀនបានសាងព្រះវិហារមួយថ្វាយព្រះសាស្តាផស្សៈតាមព្រះរាជបំណងរបស់ព្រះរាជអរោះទាំង3ព្រះអង្គនឹងបានយាងព្រះបាទជ័យសែនមកដើម្បីវេព្រះវិហារនោះថ្វាយព្រះសាស្តាក្នុងថ្ងៃបុណ្យឆ្លងព្រះវិហារនោះព្រះរាជាទ្រង់បានចំណាយទ្រព្យឲ្យបុគ្គលអ្នកថែរក្សាឃ្លាំងនិងនាយស្មៀនចាត់ចែងនៅខាតនិយៈភោជនិយហាថ្វាយដល់ព្រះសាស្តាផស្សៈនិងព្រះភិក្ខុសង្ឃជាសាវកចំនួន90,000អង្គអស់មួយត្រៃមាសនៅក្នុងព្រះវិហារនោះអ្នករិសាឃ្លាំងនឹងភរិយានាយស្មៀននឹងភរិយាព្រមទាំងញាតិមិត្តមួយចំនួនមានចិត្តសទ្ធាជ្រះថ្លាបានថ្វាយទានដោយសេចក្តីបរិសុទ្ធប៉ុន្តែមានពួកជួនមួយចំនួនដែលត្រូវជាញាតិរបស់នាយស្មៀនជ
ជាមនុស្សមានចិត្តលោភបានធ្វើឲ្យអន្តរាយដល់តេយ្យទានគឺបាននាំគ្នាបរិភោគនៅអាហារដែលគេទុកសម្រាប់វេប្រគេនចំពោះព្រះភិក្ខុសង្ឃមុនលុះដល់ពួកជនទាំងនោះបានធ្វើនៅកាលកិរិយាស្លាប់អំពីមនុស្សលោកយ៉ាងនេះទៅក៏បានទៅចាប់កំណើតទៅក្នុងពេតិវិស័យនៅក្នុងឋាននរកគឺកើតជាពួកប្រេតហើយបានទទួលនូវសេចក្តីទុក្ខវេទនាយ៉ាងក្រៃលែងព្រោះតែមានកម្មផលដ៏អាក្រក់ដែលខ្លួនបានប្រព្រឹត្តអស់កាលជាយូរអង្វែងនៅក្នុងពេតិវិស័យនោះរីឯព្រះរាជអរោះទាំង3នឹងបរិវារព្រមទាំងអ្នករក្សាឃ្លាំងនិងនាយស្មៀនបានទៅកើតនៅក្នុងឋានសួគ៌លុះមកដល់សាសនារបស់ព្រះពុទ្ធព្រះនាមកកុសន្ធោព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកពួកប្រែទាំងអស់នោះក៏បាននាំគ្នាទៅក្រាបទូលសួរចំពោះព្រះអង្គថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំទាំងឡាយជាពួកប្រែតមានសេចក្តីស្រេកឃ្លាននៅចំណីអាហារខ្លាំងណាស់ព្រោះតែអត់នៅចំណីអាហារអស់កាលជាយូរអង្វែងមកហើយតើដល់ពេលណាទៅទើបពួកយើងខ្ញុំទាំងឡាយនឹងបានបរិភោគនៅចំណីអាហារព្រះពុទ្ធព្រះនាមកកុសន្ធោទ្រង់បានត្រាស់ឆ្លើយតបទៅកាន់ពួកប្រែតទាំងឡាយថានៅក្នុងសាសនារបស់យើងនេះពួកអ្នកទាំងអស់គ្នាមិនអាចទទួលនៅចំណីអាហារដើម្បីនឹងបរិភោគបានទេចាំទូលសួរព្រះពុទ្ធចំនួនក្រោយទៀតចុះលុះដល់ផែនដីដុះបានមួយយោជន៍ទើបមានព្រះពុទ្ធមួយអង្គបានត្រាស់ដឹងឡើងទៀតគឺព្រះនាមកោនីយគមនោពពួកប្រែតទាំងនោះក៏បាននាំគ្នាចូលទៅថ្វាយបង្គំទូលសួរដូចពីលើកមុនទៀតព្រះពុទ្ធព្រះនាមកោនីយគមនោទ្រង់បានត្រាស់ឆ្លើយដូចជាព្រះពុទ្ធអង្គមុនដែរលុះដល់ផែនដីដុះបានមួយយោជន៍ទៀតទើបមានព្រះពុទ្ធមួយអង្គទៀតព្រះនាមកស្សបៈត្រាស់ដឹងឡើងនៅក្នុងលោកគ្រានោះពួកប្រែតទាំងឡាយក្រាបបង្គំទូលសួរព្រះកស្សបៈថាបបិទ្ធព្រះអង្គដ៏ចម្រើនធ្វើដូចម្តេចណោះពួកយើងខ្ញុំក៏បីនឹងបាននៅសម្បត្តិយ៉ាងនេះព្រះពុទ្ធព្រះនាមកស្សបៈទ្រង់ត្រាស់ថានៅក្នុងសាសនារបស់ពួកយើងនេះពួកអ្នកទាំងអស់គ្នាមិនអាចនឹងទទួលនៅចំណីអាហារសម្រាប់បរិភោគបានទេចាំដល់សាសនារបស់ព្រះពុទ្ធព្រះនាមគោដមចំនួនក្រោយពួកអ្នកនឹងបានបរិភោគនៅចំណីអាហារដែលព្រះរាជាព្រះនាមពឹមពិសាទ្រង់បានបំពេញព្រះរាជកុសលធ្វើបុណ្យឧទ្ទិសមគ្គផលបញ្ជូនមកឲ្យពួកអ្នកទាំងឡាយនៅក្នុងកាលនោះពួកអ្នកទាំងឡាយនឹងបានទទួលហើយចូលអ្នកទាំងឡាយរង់ចាំសួរព្រះពុទ្ធអង្គចំនួនក្រោយទៀតចុះលុះដល់ផែនដីដុះបានមួយយោជន៍ទៀតទើបព្រះសមណគោតមគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងសព្វថ្ងៃនេះព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកក្នុងពុទ្ធបាទនេះព្រះរាជអរោះទាំង3ព្រះអង្គរបស់ព្រះបាទជ័យសែនបានជយុតចុះអំពីឋានសួគ៌មកកើតក្នុងត្រកូលព្រាមក្នុងក្រុងមគធៈជាចដិលឧរុវិលកសបៈ3អ្នកបងប្អូនបរោះអ្នកថែរក្សាឃ្លាំងបានកើតជាមហាសេដ្ឋីឈ្មោះវិសាខៈនិងភរិយារបស់គាត់បានកើតជានាងភិក្ខុនីធម្មតនីរីឯនាយស្មៀនក៏បានកើតជាព្រះរាជាព្រះបាទពឹមពិសាបរិស័ទសេះសល់ជាច្រើនបានកើតជាបរិវាររបស់ព្រះរាជាកាលទ្រង់បានសម្រេចនៅព្រះសពញុតញ្ញាណហើយព្រះសមណគោតមទ្រង់បានប្រោសព្រះបាទពឹមពិសានិងពួកបរិវារជាព្រាហ្មណ៍និងគហបតីទាំងឡាយឲ្យតាំងនៅក្នុងសោតាបតិផលនៅក្នុងអតឈានឈ្មោះលទ្ធិវ័នព្រះរាជាទ្រង់សពព្រះហឫទ័យអរធនីព្រះសាសនាដើម្បីទទួលភ័ត្រឬមហាទាននៅក្នុងព្រះបរមរាជវាំងក្នុងថ្ងៃពេញបូរមីក្រោយទៀតប្រែទាំងនោះក៏នាំគ្នាទៅក្រាបបង្គំទូលសួរព្រះសមណគោតមព្រះអង្គទ្រង់ត្រាស់ឆ្លើយថានៅក្នុងសាសនារបស់តថាគតនេះពួកអ្នកទាំងឡាយនឹងបានបរិភោគនៅចំណីអាហារហើយគឺនៅពេលណាដែលព្រះរាជាព្រះនាមព្រះបាទពឹមពិសាដែលធ្លាប់តែជាញាតិសាលោហិតរបស់អ្នកទាំងឡាយទ្រង់បានបំពេញនៅព្រះរាជកុសលថ្វាយទានចំពោះតថាគតព្រមទាំងព្រះភិក្ខុសង្ឃហើយព្រះអង្គទ្រង់ឧទ្ទិសនៅព្រះរាជកុសលជូនដល់ពួកអ្នកទាំងឡាយពួកអ្នកទាំងឡាយនឹងបានទទួលនៅចំណីអាហារនៅពេលនោះឯងនៅថ្ងៃពេញបូរមីដែលព្រះបាទពឹមពិសាព្រះចៅនគរមគធៈទ្រង់បានបំពេញនៅព្រះរាជកុសលថ្វាយមហាទានដល់ព្រះពុទ្ធនិងព្រះភិក្ខុសង្ឃនៅគ្រាដំបូងនោះព្រះរាជាទ្រង់មិនបានឧទ្ទិសនៅបុណ្យកុសលបញ្ជូនទៅឲ្យពួកប្រែតទាំងនោះទេពីព្រោះព្រះអង្គទ្រង់រវល់តែព្រះចិន្តា
នៅទីគង់នៅរបស់ព្រះសាស្តាថាតើព្រះដ៏មានព្រះភាកក៏បីគង់នៅត្រង់ទីណាណោះដូច្នេះហើយទើបទ្រង់មិនបានឧទ្ទិសនៅព្រះរាជកុសលជូនទៅដល់ពួកប្រែតទាំងនោះពួកប្រែតទាំងឡាយដែលព្រះបាទពំពិសាមិនបានឧទ្ទិសបញ្ជូនទៅឲ្យនោះកើតទុក្ខអស់សង្ឃឹមក៏នាំគ្នាមកស្រែកទ្រហោយំយ៉ាងទ្រហឹងអឿងកងឬសូរសំឡេងប្លែកប្លែកខ្លាំងខ្លាំងគួរឲ្យភ័យខ្លាចជាទីបំផុតនៅជុំវិញព្រះរាជវាំងនៅក្នុងរាត្រីកាលនោះឯងព្រះបាទពំពិសាទ្រង់ព្រះសណ្ដាប់នៅសំឡេងស្រែកទ្រហោយំគួរឲ្យភ័យខ្លាចរបស់ពួកប្រែតទាំងនោះហើយទ្រង់មានព្រះហឫទ័យភ័យខ្លាចតក់ស្លុតយ៉ាងក្រៃលែងព្រោះខ្លាចក្រែងមានក្តីអន្តរាយកើតឡើងដល់រូបព្រះអង្គលុះព្រឹកស្អែកឡើងទើបព្រះអង្គស្ដេចយាងទៅកាន់វត្តវេលវ័នហើយក៏បានក្រាបថ្វាយបង្គំទូលសួរចំពោះព្រះបរមសាស្តាសម្មាសម្ពុទ្ធជាម្ចាស់ថាបបិទ្ធព្រះអង្គដ៏ចម្រើននៅក្នុងរាត្រីយប់មិញនេះទូលព្រះបង្គំបានឮនៅសំឡេងស្រែកទ្រហោយំយ៉ាងទ្រហឹងអឿងកងគួរឲ្យភ័យរន្ធត់ខ្លាចពួនពេកណាស់នៅជុំវិញព្រះរាជវាំងនៃទូលព្រះបង្គំតើហេតុការអ្វីនឹងកើតមានដល់ទូលព្រះបង្គំឬព្រះនុប្រពុតទ្រង់ត្រាស់ថាបបិទ្ធមហារាជសូមកុំព្រះអង្គមានប្រតិភ័យខ្លាចអ្វីឡើយមិនមានហេតុអន្តរាយណាមួយនឹងកើតឡើងដល់ព្រះមហារាជទេសំឡេងដែលស្រែកទ្រហោយំនៅក្នុងរាត្រីយប់មិញនោះគឺជាសូរសំឡេងនៃពពួកប្រែតដែលត្រូវជាញាតិសាលោហិតរបស់ព្រះអង្គពួកប្រែតទាំងឡាយនោះគ្នាអត់ចំណីអាហារបរិភោគរាប់កោនរាប់លានឆ្នាំកន្លងមកហើយពួកគេបានមកស្រែកយំកងរំពងយ៉ាងនេះក៏ដើម្បីនឹងរកអាហារចំណីបរិភោគអំពីព្រះអង្គព្រោះថាពួកប្រែតទាំងអស់នេះនឹងបានទទួលនូវចំណីអាហារបរិភោគក្នុងសាសនារបស់តថាគតនេះហើយប៉ុន្តែកាលពីម្សិលមិញនោះព្រះមហារាជបានថ្វាយទានដល់ព្រះតថាគតព្រមទាំងព្រះភិក្ខុទាំងឡាយហើយតែព្រះមហារាជមិនបានផ្សាយនៅព្រះរាជកុសលឧទ្ទិសផលបុណ្យបញ្ជូនទៅឲ្យពួកប្រែតទាំងនោះតើពួកគេមកស្រែកទ្រហោយំយ៉ាងខ្លាំងដូច្នេះឯងព្រះបាទពំពិសាទ្រង់ព្រះសណ្ដាប់យ៉ាងនេះហើយទើបទ្រង់ចាប់ប្រារព្ធនៅព្រះរាជកុសលថ្វាយទានដល់ព្រះពុទ្ធព្រមទាំងព្រះភិក្ខុសង្ឃទាំងឡាយសាជាថ្មីម្ដងទៀតជាគម្រប់លើកទី2មានបាយទឹកនំចំណីម្ហូបអាហារសំពត់អាវត្រៃចេកពោជាដើមហើយព្រះអង្គទ្រង់បានតាំងប្រតិយ៉ាងជ្រះថ្លាបរិសុទ្ធផ្សាយនៅកុសលផលបុណ្យក្នុងគ្រាទី2នេះឧទ្ទិសជូនទៅឲ្យពួកប្រែតទាំងនោះដោយព្រះកុសលចេតនាថាដោយកុសលផលបុណ្យទាំងឡាយដែលយើងបានបំពេញរួចមកហើយនេះសូមឲ្យពួកអ្នកទាំងឡាយបានទទួលនៅកុសលផលបុណ្យរបស់យើងនោះមួយចំណែកផងសូមឲ្យអ្នកទាំងឡាយបានទទួលយកនៅបាយទឹកនំចំណីម្ហូបអាហារសម្ពុតអាងសាកសបាយជាដើមនេះថាទុកដូរជារបស់នៃខ្លួនផ្ទាល់ហើយសូមឲ្យពួកអ្នកទាំងឡាយបានបរិភោគនៅបាយទឹកនំចំណីម្ហូបអាហារបានស្លៀកពាក់នៅសម្លៀកបំពាក់ទាំងនេះមួយចំណែកផងនិងមួយចំណែកទៀតសូមឲ្យពួកអ្នកទាំងឡាយបានរួចរដោះផុតចាកទុក្ខទោសភ័យវេទនាទាំងឡាយទាំងពួងហើយសូមឲ្យបានទៅកើតនៅក្នុងទីកន្លែងដ៏ខ្ពស់គឺសុគតិភពតាមសេចក្តីប្រាថ្នារៀងរៀងខ្លួនទៅឡងក្នុងខណៈនោះព្រះគោតមទ្រង់ធ្វើនៅអនុមោទនាដោយតិរោកុឌ្ឍសោតថាពួកប្រែតទាំងឡាយមកកាន់ផ្ទះនៃញាតិដោយគិតថាជាផ្ទះរបស់ខ្លួនក៏ឈរនៅខាងក្រៅជិតជញ្ជាំងទាំងឡាយខ្លះនៀផ្លូវបែកជា4និងផ្លូវបែកជា3ទាំងឡាយខ្លះឈរជិតទ្វារនិងទ្វារផ្ទះទាំងឡាយខ្លះបន្ទាប់មកព្រះសាស្តាទ្រង់សម្ដែងអំពីភាវៈនៃញាតិជាគាថាទី2ថាកាលបើបាយទឹកបង្អែមនិងចំអាបដ៏ច្រើនដែលពួកញាតិចូលទៅតាំងទុកហើយញាតិណាមួយមិនបាននឹករលឹកដល់ប្រែតទាំងឡាយនោះទេព្រោះតែកម្មរបស់សត្វទាំងឡាយនោះជាបច្ច័យបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់ជាគាថាទី3ថាញាតិទាំងឡាយណាជាអ្នកអនុគ្រោះញាតិទាំងឡាយនោះរមែងឧទ្ទិសឲ្យនៅទឹកនិងភោជនដ៏មត់ចត់ដ៏ប្រសើរជារបស់គួរតាមកាលដើម្បីញាតិទាំងឡាយយ៉ាងដូច្នោះដែរបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់នៅទានដែលជាព្រះរាជាទ្រង់បានប្រទានរួចហើយដល់ពួកប្រែតជាកន្លះគាថាខាងដើមនៃព្រះគាថាទី4ថាទាននេះចូលបានសម្រេចដល់ញាតិទាំងឡាយសូមញាតិទាំងឡាយដល់នៅសេចក្តីសុខចុះ
បន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់កន្លះគាថាខាងចុងនៃព្រះគាថាទី4និងកន្លះគាថាខាងដើមនៃព្រះគាថាទី5ថាចំណែកពួកប្រែតដែលជាញាតិទាំងនោះមកប្រជុំគ្នាក្នុងទីដែលឲ្យទាននោះជាអ្នកមកល្អហើយកាលបើបាយនឹងទឹកដ៏ច្រើនដែលគេឧទ្ទិសឲ្យដល់ខ្លួនក៏បីអនុមោទនាដោយគោរពចុះបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់នៅទាយកជាកន្លះគាថាខាងចុងនៃព្រះគាថាទី5និងកន្លះគាថាខាងដើមនៃព្រះគាថាទី6ថាយើងទាំងឡាយបានទទួលនៅសម្បត្តិផលបុណ្យព្រោះហេតុនៃញាតិទាំងឡាយណាសូមពួកញាតិទាំងឡាយរបស់យើងនោះរស់នៅអស់កាលជាយូរអង្វែងចុះការបូជាឈ្មោះថាពួកញាតិបានធ្វើហើយដល់ពួកយើងចំណែកឯទាយកគឺអ្នកឲ្យទានក៏មិនមែនជាអ្នកឥតមានផលឡើយបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់ព្រះគាថាទី7រួមទាំងកន្លះគាថាខាងចុងនៃព្រះគាថាទី6ផងថាកសិកម្មគឺការភ្ជួររាស់ក៏មិនមាននៅក្នុងភូមិនៃប្រែតនោះគោរកម្មគឺការរក្សាគោក៏មិនមាននៅក្នុងភូមិនៃប្រែតនោះពាណិជ្ជកម្មគឺការជួញប្រែដែលជាហេតុបាននៅសម្បត្តិដូច្នោះក៏មិនមានការលក់ចេញទិញចូលផ្លាស់ប្ដូរដោយប្រាក់ក៏មិនមានដែរបុគ្គលទាំងឡាយដែលធ្វើការលកិរិយាលះលោកនេះទៅហើយរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅនៅក្នុងពេតវិស័យនោះដោយសារផលទានដែលញាតបានឧទ្ទិសឲ្យនោះហើយអំពីលោកនេះបន្ទាប់មកព្រះសាស្តាប្រកាសនៅសេចក្តីដែលទ្រង់ត្រាស់ហើយដោយឧបមា2យ៉ាងជាគាថាយ៉ាងនេះថាទឹកធ្លាក់ចុះអំពីទួលរមែងហូរទៅកាន់ទីទំនាបដោយម្ដេចមិញទានដែលបកគលឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់ពួកប្រែតទាំងឡាយក៏ដូច្នោះដែរផ្លូវទឹកទាំងឡាយដែលមានទន្លេទឹកស្ទឹងជាដើមដ៏ពេញរមែងញ៉ាងសាគរគឺសមុទ្រឲ្យពេញព្រៀបដោយម្ដេចមិញទានដែលបកគលបានឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់ពួកប្រែតទាំងឡាយក៏ដូច្នោះដែរបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់នៅឧបការគុណជាព្រះគាថាទី10ថាបុគ្គលកាលបើរលឹកនឹកឃើញនៅឧបការគុណដែលញាតិមិត្តជាដើមបានធ្វើដល់ខ្លួនក្នុងកាលមុនថាអ្នកឯនោះបានឲ្យរបស់នេះដល់អាត្មាអញអ្នកនោះឯងបានធ្វើនូវគុណនេះដល់អាត្មាអញជនទាំងនោះត្រូវជាញាតិមិត្តជាសម្លាញ់របស់អាត្មាអញដូច្នេះហើយគួរឲ្យនៅតក្កិណាទានដល់ពួកប្រែតទាំងឡាយបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់នូវការឥតប្រយោជន៍ជាព្រះគាថាទី11ថាការយំក្តីការសោកសៅក្តីឬសេចក្តីខ្សឹកខ្សួលណាដតីក្តីបុគ្គលមិនគួរគប្បីធ្វើឡើយព្រោះកិច្ចមានការយំស្រែកសោកសៅជាដើមនោះមិនមានប្រយោជន៍ទៅដល់អ្នកបានស្លាប់ទៅកាន់បរលោកឡើយញាតិទាំងឡាយដែលទៅកាន់បរលោកនោះក៏ឋិតនៅយ៉ាងនោះដដែលឥតបានដឹងបានឬឡើយបន្ទាប់មកព្រះសាស្តាក៏សម្ដែងនៅភាពនៃតក្កិណាដែលព្រះរាជាបានប្រទានហើយថាជាទានមានប្រយោជន៍ដោយព្រះគាថាទី12ថាលុត្រាតែតក្កិណាទានដែលបុគ្គលបានឲ្យហើយនេះឯងជាទានជាតម្កល់ទុកដល់ល្អប្រពៃហើយក្នុងព្រះសង្ឃទើបបានសម្រេចផលដោយរស់រាន់ដើម្បីជាប្រយោជន៍ដល់ញាតិពួកប្រែតទាំងនោះអស់កាលជាយូរអង្វែងកាលព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់សរសើរព្រះរាជាដោយគុណតាមសេចក្តីពិតរួចស្រេចហើយទើបព្រះអង្គត្រាស់ជាព្រះគាថាទីបញ្ចប់គាថាទី13ថាញាតិធម៌នោះឈ្មោះថាព្រះមហាបពិត្រព្រះបាទពំពិសាទ្រង់បានសម្ដែងជាបែបយ៉ាងនេះហើយការបូជាដ៏ថ្លៃថ្លាចំពោះពួកប្រែតទាំងឡាយឈ្មោះថាព្រះអង្គបានធ្វើឲ្យហើយរួចហើយកម្លាំងកាយនៃព្រះភិក្ខុសង្ឃទាំងឡាយឈ្មោះថាព្រះអង្គបានបំពេញឲ្យហើយបណ្ដោះច្រើនក៏ព្រះមហារាជបានសន្សំទុកហើយដោយអំណាចនៃកុសលផលបុណ្យដែលព្រះបាទពំពិសាទ្រង់បានឧទ្ទិសផ្សាយទៅឲ្យពួកប្រែតទាំងឡាយនៅក្នុងឱកាសនោះក៏បានទទួលនៅបុណ្យផលនោះភ្លាមមួយរំពេចហើយបានរួចផុតអំពីសេចក្តីស្រេកឃ្លាននិងសេចក្តីទុក្ខទោសផ្សេងផ្សេងបានទាំងតែកើតនៅក្នុងសុគតិភពដែលជាឋានប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់បែបយ៉ាងពេលព្រះសាស្តាទ្រង់បញ្ចប់ព្រះធម្មទេសនាដោយគាថាទាំងនេះមនុស្សទាំង 84,000 នាក់
ការសេចក្តីសង្វេគព្រោះការប៉ុននានានៅទោសនៃការកើតនៅក្នុងពេតវិស័យហើយក៏នាំគ្នាប្រារព្ធសេចក្តីព្យាយាមរហូតបានសម្រេចធម៌គ្រប់គ្រប់គ្នាចប់ចំពុកទី61ចំពុកទី62ភ្នំទុកធំ4នាពេលរសៀលក្នុងថ្ងៃដែលព្រះពុទ្ធបានជួបជាមួយនឹងព្រះមោគ្គល្លានពេលព្រះអង្គត្រឡប់មកពីយាងចង្ក្រមវិញព្រះពុទ្ធទ្រង់បានជួបជាមួយនឹងព្រះបាទបសេនតិកោសលនៅត្រង់ក្លោងទ្វារវត្តជេតពនក្នុងពេលដែលព្រះពុទ្ធនិងព្រះរាជាកំពុងតែធ្វើគារវកិច្ចទៅវិញទៅមកមានតាបោះព្រាម7រូបមកអំពីគន្ធនិកាយដែលកាត់ត្រង់ទីនោះតាបោះទាំងអស់នោះស្រាតដល់នល់កោទុកសក់និងពុកមាត់ពុកចង្ការវែងអូដីនិងមានកញ្ចក់ដៃជើងវែងវែងព្រះរាជាក៏សូមអភ័យទោសព្រះពុទ្ធរួចស្ដេចយាងទៅជិតតាបោះទាំង7រូបនោះព្រះអង្គអោនគោរពហើយមានព្រះរាជបន្ទូលថាសូមគោរពបព្វជិតដែលមានគុណធម៌ដ៏ឧត្តមទូលបង្គំនាមបសេនតិជាព្រះមហាក្សត្រនគរកោសលព្រះរាជាអោនគោរពតាបោះទាំងអស់ចំនួន2ដងទៀតហើយមានបន្ទូលដដែលនេះឯង2ដងទៀតដែរមុននឹងស្ដេចទ្រង់យាងមករកព្រះបរមសាស្តាវិញបន្ទាប់ពីតាបោះទាំងអស់ចេញផុតទៅព្រះរាជាក្រាបទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនតាមព្រះយោបល់របស់ព្រះអង្គតើមានតាបោះណាក្នុងចំណោមតាបោះទាំងអស់ក្នុងនិគន្ធនិកាយបានសម្រេចព្រះអរហត្តផលឬក៏ចិត្តបានសម្រេចផលដែរឬទេព្រះសាស្តាទ្រង់ថ្វាយព្រះពរថាបបិទ្ធមហារាជដ៏ចម្រើនព្រះអង្គធ្លាប់គង់នៅក្នុងជីវិតជាអ្នកកាន់រាជអំណាចនិងមានទំលាប់គ្រប់គ្រងរាជរដ្ឋាភិបាលនិងនយោបាយប្រទេសផងតថាគតគិតថាវាគ្រាន់តែជាធម្មជាតិប៉ុណ្ណោះដែលព្រះអង្គក៏ពិបាកនឹងយល់ជ្រាបថាតើបព្វជិតអង្គណាបានសម្រេចនៅកម្រិតចំណេះវិជ្ជាខាងសាសនាពិតប្រាកដនោះប៉ុន្តែតាមការពិតពិបាកនឹងរកមនុស្សណាម្នាក់ដែលអាចយល់ដឹងថាតើអ្នកណាបានសម្រេចឬមិនបានសម្រេចការត្រាស់ដឹងដោយគ្រាន់តែជួបគ្នាម្ដងឬពីរដងនោះឡើយជាការចាំបាច់ត្រូវតែរស់នៅចិត្តអ្នកទាំងនោះសង្កេតមើលអ្នកទាំងនោះឲ្យបានច្បាស់លាស់ដើម្បីឲ្យឃើញថាតើគេឆ្លើយតបនឹងស្ថានភាពពិបាកបែបណាគេសន្ទនាជាមួយអ្នកដទៃបែបណាដើម្បីឲ្យយល់ជ្រៅបញ្ញាគុណធម៌និងទឹកចិត្តរបស់គេព្រះរាជាទ្រង់បានយល់ជ្រាបនៅអត្ថន័យរបស់ព្រះពុទ្ធព្រះអង្គក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនរឿងនេះមិនខុសអំពីទូលបង្គំបានបញ្ជូនចារបុរសឲ្យទៅស៊ើបការនៅកន្លែងផ្សេងផ្សេងនោះទេពួកនោះក្លែងខ្លួនដើម្បីកុំឲ្យគេស្គាល់មុខប៉ុន្តែជាញឹកញយណាស់នៅពេលដែលចារបុរសទាំងអស់នោះត្រឡប់មកព្រះបរមរាជវាំងវិញសូម្បីតែទូលបង្គំក៏មិនស្គាល់ពួកនោះដែរទាល់តែគេដោះគ្រឿងសម្រាប់ក្លែងនិងដោះលាងមុខចេញព្រះអង្គមានព្រះបន្ទូលនេះប្រកាសជាត្រឹមត្រូវមែនប្រសិនបើព្រះអង្គមិនស្គាល់មុខមនុស្សនោះឲ្យច្បាស់លាស់ទេព្រះអង្គក៏ទ្រង់មិនអាចជ្រាបដល់នូវជម្រៅបញ្ញាគុណធម៌និងទឹកចិត្តរបស់អ្នកទាំងអស់នោះដែរព្រះពុទ្ធបានយាងព្រះរាជាយាងទៅកាន់កុដិរបស់ព្រះអង្គពេលយាងទៅដល់កុដិព្រះសាស្តាទ្រង់បង្គាប់ព្រះអានន្ទឲ្យក្រាលអាសនៈថ្វាយព្រះរាជាគង់ដោយព្រះរាជាពុំសូវមានព្រះសុខភាពជាសុខស្រួលបួលព្រោះទោសនៃការសោយព្រះក្រយ៉ាស្ងោយច្រើនហួសប្រមាណនិងកើតសេចក្តីក្រហល់ក្រហាយមិនសប្បាយក្នុងព្រះរាជហឫទ័យនោះព្រះអង្គក៏បង្គំទូលសួរព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវនេះទូលព្រះបង្គំមានព្រះជន្ម70វស្សាហើយទូលព្រះបង្គំចង់ចំណាយពេលដើម្បីនឹងសិក្សាព្រះធម៌វិន័យឲ្យបានច្រើនទូលបង្គំគិតថាទូលបង្គំចង់បង្កើនការអង្គុយនិងការដើរចង្ក្រមឲ្យបានច្រើនជាងមុនប៉ុន្តែដូចជាលោកម្ចាស់ទ្រង់ជ្រាបស្រាប់ហើយថាកិច្ចការនៅក្នុងព្រះបរមរាជវាំងត្រូវការពេលច្រើនណាស់ជួនកាលពេលទូលព្រះបង្គំមកស្ដាប់ព្រះអង្គសម្ដែងព្រះធម៌ទេសនាទូលបង្គំអស់កម្លាំងខ្លាំងស្ទើរតែបើកភ្នែកពុំរួចទូលព្រះបង្គំដូចជាខ្មាស់ខ្លួនឯងណាស់បបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំក៏មានកំហុសក្នុងការបណ្ដោយខ្លួនជ្រុលទៅនឹងរឿងក្រយ៉ាស្ងោយដែរ
នៅថ្ងៃមួយពេលទូលបង្គំធ្វើដំណើរត្រឡប់មកពីវត្តវិញទូលព្រះបង្គំងងុយដេកយ៉ាងខ្លាំងព្រោះតែទូលបង្គំសោយព្រះក្រយ៉ាច្រើនពេកពេលធ្វើដំណើរនោះទូលព្រះបង្គំសង្ឃឹមថានឹងមានគំនិតភ្លឺថ្លាប៉ុន្តែផ្ទុយទៅវិញវាធ្វើឲ្យទូលព្រះបង្គំរឹតតែងងុយដេកខ្លាំងឡើងខ្លាំងឡើងទូលព្រះបង្គំមិនទាំងដឹងថាព្រះអង្គកំពុងតែប្រថាប់ឈរនៅលើផ្លូវនៅខាងមុខវត្តនេះផងទាល់តែចង់ជល់នឹងព្រះអង្គទើបទូលបង្គំភ្ញាក់ឡើងខ្លួនតើព្រះអង្គទ្រង់បានរលឹកនឹកឃើញរឿងនឹងដែរឬទេព្រះពុទ្ធទ្រង់ប្រសម្រួលតិចតិចហើយក៏ត្រាស់ថាបបិទ្ធមហារាជតថាគតនឹកឃើញហើយបន្ទាប់មកព្រះសាស្តាទ្រង់ត្រាស់សម្ដែងជាគាថានៅទោសនៃការបរិភោគអាហារច្រើនហួសប្រមាណនោះថាពេលណាបុគ្គលជាអ្នកមានទម្លាប់បរិភោគច្រើនងងុយងក់ចូលចិត្តដេកទ្រមួកក្រហល់ក្រហាយដូចជាសត្វជ្រូកដ៏ធំធាត់ដែលត្រូវម្ចាស់បំពន់ដោយអាហារយ៉ាងច្រើននោះពេលនោះបុគ្គលនោះគឺជាមនុស្សល្ងង់ខ្លៅនឹងចូលទៅកាន់បន្ទប់រឿយរឿយបបិទ្ធព្រះសមតិទេព្រះអង្គបានយាងចុងក្រោមជារៀងរាល់ថ្ងៃរួចហើយទ្រង់គ្រាន់តែបន្ថយការសោយព្រះក្រយ៉ាស្ងោយឲ្យបាននៅចុះបន្តិចជាងមុនជាការស្រួលបាត់ទៅហើយការធ្វើយ៉ាងដូច្នេះអាចធ្វើឲ្យព្រះអង្គមានព្រះហឫទ័យនិងព្រះវរកាយរបស់ព្រះអង្គបានធូរស្រាលដែលអាចបង្កើនព្រះសមត្ថភាពរបស់ព្រះអង្គបានយ៉ាងប្រសើរក្នុងការបម្រើរាជរដ្ឋាភិបាលនិងការហាត់រៀនធម៌វិន័យផងដែរព្រះអង្គអាចសុំព្រះនាងមលិកាឬព្រះនាងរាជធីតាវរជិរៈកុមារីឲ្យជួយរៀបចំក្រយ៉ាស្ងោយថ្វាយព្រះអង្គជារៀងរាល់ថ្ងៃម្ចាស់ក្សត្រីទាំងពីរព្រះអង្គអាចតាក់តែងក្រយ៉ាស្ងោយថ្វាយព្រះអង្គដោយចំនួនតិចក្នុងមួយពេលមួយពេលក៏ប៉ុន្តែក្រយ៉ាស្ងោយនោះត្រូវតែមានរសជាតិនិងយ៉ាងគ្រប់គ្រាន់ផងដែរព្រះរាជាផ្គងអញ្ជលីសំពះទទួលធ្វើតាមព្រះសំណូមពររបស់ព្រះពុទ្ធហើយទ្រង់សន្យាថានឹងបន្ថយការសោយព្រះក្រយ៉ាឲ្យចុះតិចល្មមស្គួសមដើម្បីនឹងធ្វើឲ្យព្រះវរកាយសប្បាយរីករាយគ្មានទុក្ខទោសដូចពីមុនឡើយព្រះសាស្តាទ្រង់ត្រាស់ថាបបិទ្ធមហារាជជាការប្រប្រែងណាស់ដែលព្រះអង្គបានគិតគូរដល់ប្រសុខភាពផ្ទាល់របស់ព្រះអង្គនិងខំហាត់រៀនព្រះធម៌វិន័យព្រះអង្គឥតមានពេលច្រើនទៀតទេនៅក្នុងជីវិតនេះបបិទ្ធមហារាជឧបមាថាមានអ្នកនាំសារដ៏ស្មោះត្រង់ម្នាក់របស់ព្រះអង្គបានថ្វាយដំណឹងដល់ព្រះអង្គថាមានភ្នំដ៏មានកម្លាំងអានុភាពមួយពស់ស្មារនឹងមេឃធ្វើដំណើរមកអំពីទិសខាងកើតហើយបុកកំទេចអស់វត្ថុមានជីវិតទាំងឡាយក្នុងផ្លូវរបស់វាក្នុងខណៈដែលព្រះអង្គកំពុងតែចាប់ផ្ដើមព្រះតម្រិះអំពីរឿងនេះស្រាប់តែមានអ្នកនាំសារដ៏ស្មោះត្រង់ម្នាក់ទៀតយកដំណឹងមកថ្វាយចំពោះព្រះអង្គដែរថាមានភ្នំដ៏មានកម្លាំងអានុភាពមួយកំពុងធ្វើដំណើរមកពីទិសខាងលិចហើយបុកកំទេចអស់នៅវត្ថុដ៏មានជីវិតទាំងឡាយក្នុងផ្លូវរបស់វាបន្ទាប់មកអ្នកនាំសារដ៏ស្មោះត្រង់ម្នាក់ទៀតក៏យកដំណឹងមកអំពីទិសខាងជើងនិងខាងត្បូងដូចគ្នាភ្នំទាំង4ធ្វើដំណើរឆ្ពោះទៅកាន់រាជធានីនិងបានបុកកំទេចអស់នៅសត្វលោកទាំងអស់ក្នុងផ្លូវរបស់វាមហារាជទ្រង់ជ្រាបថាមហារាជមិនអាចគេចចេញអំពីភ្នំទាំង4នេះបានឡើយហើយមហារាជក៏គ្មានមធ្យោបាយណាដើម្បីនឹងជួយការពារទប់ទល់នឹងការខិតចូលរបស់ភ្នំទាំង4នោះដែរពេលរបស់មហារាជនៅខ្លីណាស់តើមហារាជទ្រង់អាចធ្វើអ្វីបានដែរឬទេព្រះរាជាទ្រង់ព្រះចិន្តាអស់មួយសន្ទុះធំទើបទ្រង់ក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនទូលព្រះបង្គំគិតថាមានតែមធ្យោបាយមួយគត់តែប៉ុណ្ណោះដែលទូលបង្គំអាចធ្វើទៅបានទូលបង្គំធ្វើពេលដែលទូលបង្គំមាននៅសល់ទាំងប៉ុន្មាននៅក្នុងជីវិតនេះឲ្យមានតម្លៃនិងមានសេចក្តីស្ងប់ដើម្បីដើរតាមការទូលមានដ៏ពិតរបស់ព្រះដ៏មានព្រះភាកព្រះពុទ្ធទ្រង់ត្រាស់សរសើរថាល្អហើយមហារាជភ្នំទាំង4នោះគឺគ្មានអ្វីក្រៅពីភ្នំជាតិភ្នំចរិយាភ្នំភិយធិនិងភ្នំមរណៈនោះទេភ្នំចរិយានិងភ្នំមរណៈនៅចិត្តបង្កើយនឹងរូបយើងទាំងពីរនាក់ហើយយើងនឹងមិនអាចគេចចេញអំពីវាបានឡើយព្រះរាជាក្រាបបង្គំទូលដោយគោរពថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលបើរលឹកនឹកឃើញថាភ្នំចរិយានិងភ្នំមរណៈកំពុងតែខិតមកជិតដល់ព្រះកាយអញ្ចឹងទូលព្រះបង្គំយល់ថា
រឿងសំខាន់គឺត្រូវតែរស់នៅក្នុងថ្ងៃខែដែលនៅសល់ទាំងប៉ុន្មានតាមការព្រានប្រដៅរបស់ព្រះដ៏មានព្រះភាគរស់នៅដោយស្ងៀមស្ងាត់និងដោយគិតគូរត្រឹមត្រូវទើបអាចនាំប្រយោជន៍ដល់អ្នកដទៃនិងក្មេងជំនាន់ក្រោយទៀតផងព្រះរាជាទ្រង់ក្រាបថ្វាយបង្គំព្រះពុទ្ធដោយព្រះហឫទ័យរីករាយជាទីបំផុតនារដូវវស្សានោះមានពួកព្រាហ្មណ៍និងសមាជិកនៃសាសនាផ្សេងផ្សេងគ្នាជាច្រើនបានមកជួបជុំគ្នានៅក្នុងទីក្រុងសាវត្ថីគេបានរៀបចំឲ្យមានការសម្ដែងធម្មទេសនាការថ្លែងសន្ទរកថានិងការពិភាក្សាតទល់គ្នាដោយបានទាំងអញ្ជើញមហាជនក្នុងទីក្រុងមកចូលរួមផងពេលនោះនិកាយនៃសាសនានីមួយៗមានសិទ្ធិបរិយាយនៅទ្រឹស្ដីរបស់ខ្លួនមានពុទ្ធបរិស័ទជាច្រើនបានចូលរួមនៅក្នុងថ្ងៃប្រជុំនោះដែរពុទ្ធបរិស័ទទាំងនោះបានបង្គំទូលព្រះពុទ្ធនិងព្រះភិក្ខុសង្ឃទាំងឡាយនៅអ្វីដែលគេបានឃើញនិងបានស្ដាប់ឮគេបាននិយាយថាគ្រប់បញ្ហាបរមត្ថវិជ្ជាដែលគេប្រមាលមើលឃើញនៅក្នុងចិត្តត្រូវបានគេលើកយកមកពិភាក្សាហើយវាគ្មិនម្នាក់ម្នាក់គិតថាមានតែទ្រឹស្ដីរបស់ខ្លួនទេដែលល្អត្រឹមត្រូវជាងគេការពិភាក្សាចាប់ផ្ដើមឡើងដោយភាពរាក់ទាក់គ្នាពីពេលដំបូងប៉ុន្តែគេច្រើនតែបញ្ចប់ដោយកំហឹងនិងការស្រែកគំហកដាក់គ្នាដើម្បីជាគតិសម្រាប់អប់រំខ្លួនព្រះពុទ្ធទ្រង់ផ្ដើមនិទាននៅរឿងលបែកមួយប្រគេនដល់សាវករបស់ព្រះអង្គស្ដាប់ដូចតទៅនេះមនាលភខុទាំងឡាយសម័យថ្ងៃមួយមានព្រះមហាក្សត្រដ៏មានប្រាជ្ញាឆ្លៀសវៃមួយអង្គទ្រង់បានឲ្យគេហៅមនុស្សខ្វាក់អំពីកំណើតចំនួន6នាក់មកលេងនៅក្នុងព្រះបរមរាជវាំងព្រះអង្គបានឲ្យគេយកដំរីស្ដោមួយមកបញ្ឈរនៅចំពីមុខមនុស្សខ្វាក់ទាំង6នាក់នោះរួចហើយក៏ទ្រង់បង្គាប់ឲ្យស្ទាបដំរីស្ដោនោះម្នាក់ម្ដងម្នាក់ម្ដងលុះស្ទាបហើយព្រះរាជាឲ្យមនុស្សខ្វាក់ម្នាក់ម្នាក់មកពណ៌នាថាតើដំរីស្ដោនោះមានរូបរាងយ៉ាងដូចម្ដេចទៅមនុស្សខ្វាក់ទី1ស្ទាបចំជើងក៏និយាយថាដំរីមានរាងដូចជាសសរផ្ទះមនុស្សខ្វាក់ទី2ស្ទាបចំកន្ទុយក៏និយាយថាដំរីមានរាងដូចជាអំបោសស្លាប់មន់មនុស្សខ្វាក់ទី3ស្ទាបចំស្លឹកត្រចៀកក៏និយាយថាដំរីមានរាងដូចជាចង្អេរអំមនុស្សខ្វាក់ទី4ស្ទាបចំត្រង់ពោះក៏និយាយថាដំរីមានរាងដូចជាធុងកៅស៊ូមនុស្សខ្វាក់ទី5ស្ទាបចំត្រង់ក្បាលក៏និយាយថាដំរីមានរាងដូចជាពាងអង្គមនុស្សខ្វាក់ទី6ស្ទាបចំភ្លុកក៏និយាយថាដំរីមានរាងដូចជាទំពក់រណោះពេលមនុស្សខ្វាក់ទាំង6រូបនោះមកអង្គុយពិភាក្សាគ្នាតើដំរីមានរូបរាងដូចអ្វីនោះគ្មានអ្នកណាម្នាក់យល់ស្របតាមគំនិតរបស់អ្នកណាម្នាក់ឡើយរហូតដល់ការជាចំនួនតោះតែងគ្នាយ៉ាងខ្លាំងមនាលភខុទាំងឡាយអ្វីៗដែលអ្នកបានមើលឃើញនិងបានស្ដាប់បានឮតែមួយផ្នែកតូចនៅក្នុងសេចក្តីពិតបើអ្នកយករឿងនេះទៅធ្វើជាសេចក្តីពិតទាំងស្រុងវិញនៅទីបញ្ចប់អ្នកមិនបានទទួលនៅរូបភាពមួយដែលមិនដូចសភាពដើមទាល់តែសោះមនាលភខុទាំងឡាយបុគ្គលដែលរស់នៅក្នុងមាគាត្រូវតែចេះដាក់ខ្លួនត្រូវមានចិត្តទូលាយនិងត្រូវចេះទទួលស្គាល់ថាការចេះដឹងរបស់ខ្លួននៅមិនទាន់គ្រប់គ្រាន់នៅឡើយទេយើងគួរតែខំប្រឹងសិក្សាបន្តវែងឆ្ងាយទៅទៀតដើម្បីឲ្យបានចម្រើនក្នុងព្រះអរិយមគ្គបរិស័ទរបស់មាគាត្រូវតែមានចិត្តទូលាយជានិច្ចត្រូវតែយល់ដឹងថាអ្នកដែលចង់បញ្ចេញទស្សនៈថាមានតែទ្រឹស្ដីរបស់អញទេដែលល្អពិតប្រាកដនោះវាគ្រាន់តែបង្ការខ្លួនឯងមិនឲ្យដឹងរឿងពិតតែប៉ុណ្ណោះការចេះដាក់ខ្លួននិងការមានចិត្តទូលាយគឺជាលក្ខខណ្ឌពីរយ៉ាងដែលមានសារៈសំខាន់បំផុតសម្រាប់ធ្វើឲ្យព្រហ្មចរិយាធម៌ចម្រើនលូតលាស់ល្អទៅបានចប់ជំពូកទី62ជំពូកទី63កវីសមុទ្រនានិទាខៈរដូវក្រោយមកព្រះសាស្តាទ្រង់ពុទ្ធដំណើរឆ្ពោះទៅកាន់តំបន់នានានៅទិសខាងកើតព្រះអង្គទ្រង់ឈប់សម្រាកព្រះកាយនៅក្នុងក្រុងវេសាលីនិងកម្ពាថ្ងៃមួយនោះក្នុងពេលព្រះអង្គនិងព្រះភិក្ខុសង្ឃទាំងឡាយកំពុងតែនិមន្តតាមដងទន្លេឆ្ពោះទៅកាន់សមុទ្រព្រះគោតមនិងព្រះភិក្ខុសង្ឃទាំងឡាយបានឈប់ពិភាក្សាជាមួយនឹងអ្នកនេសាទត្រីដ៏ចំណាស់ម្នាក់
អ្នកនេសាទត្រីនោះមានមាឌធំដំបងនិងមានស្បែកសម្បុរទួងដែករោលដោយកម្ដៅថ្ងៃនៅពេលដែលព្រះអានន្ទសួរថាម្នាលអ្នកនេសាទតើអ្នកមានមនោសញ្ចេតនាយ៉ាងណាដែរចំពោះសមុទ្រអ្នកនេសាទត្រីបង្គំទូលថាបបិទ្ធលោកម្ចាស់ខ្ញុំករុណាស្រឡាញ់សមុទ្រដោយហេតុថាទី1សមុទ្រមានឆ្នេរជ្រាលទេអាចស្រួលអូសទូកនិងសំណាញ់ទី2សមុទ្រស្ថិតនៅនឹងថ្កល់មួយកន្លែងមនុស្សមិនពិបាកស្វែងរកវាទេទី3សមុទ្រមិនដែលរក្សាសាកសពទេវាតែងតែផាត់សាកសពទៅលើច្រាំងជានិច្ចទី4ទន្លេនិងស្ទឹងទាំងឡាយមានទន្លេគង្គាស្ទឹងយមុនីស្ទឹងអជិរវតីស្ទឹងសារាយុស្ទឹងមហីតែងតែហូរចាក់សមុទ្រនិងទុកឈ្មោះខ្លួនពីខាងក្រោយសមុទ្រទទួលទឹកទន្លេទឹកស្ទឹងទាំងឡាយបានដូចគ្នាទី5ទោះបីជាទន្លេនិងស្ទឹងទាំងឡាយហូរចាក់បំពេញសមុទ្រទាំងថ្ងៃទាំងយប់យ៉ាងណាក៏ដោយក៏សមុទ្រនៅមានកម្រិតនិងកម្ពស់ទឹកដដែលដែរទី6ទឹកសមុទ្រតែងតែមានរសជាតិប្រៃជានិច្ចទី7សមុទ្រជាប់ជាមួយនៅផ្កាថ្មដ៏ល្អគុជខ្យងនិងត្បូងដ៏មានតម្លៃជាច្រើនទី8សមុទ្រផ្ដល់ជំរកដ៏សុខសាន្តដល់សត្វរាប់ពាន់មុខតាំងពីសត្វមានទំហំរាប់រយម៉ែត្ររហូតទៅដល់សត្វមានទំហំតូចជាងគូទបិជលឬលំអងធូលីទៅទៀតផងបបិទ្ធលោកម្ចាស់លោកម្ចាស់អាចតតឃើញថាខ្ញុំព្រះករុណាស្រឡាញ់សមុទ្រប៉ុណ្ណាហើយព្រះអានន្ទសម្លឹងមើលមុខអ្នកនេសាទត្រីដោយកោតសរសើរនៅក្នុងចិត្តថាថ្វីបើគាត់គ្រាន់តែជាអ្នកនេសាទសាមញ្ញម្នាក់សោះតែគាត់ចេះនិយាយពីរោះដូចជាកវីអញ្ចឹងព្រះអានន្ទក៏បាយព្រះភ័ក្រឆ្ពោះទៅរកព្រះពុទ្ធរួចហើយក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអ្នកនេសាទត្រីនេះមានវោហារសរសើរចំពោះសមុទ្រអីក៏ពីរោះម្លេះគាត់ស្រឡាញ់សមុទ្រដូចគ្នានឹងខ្ញុំព្រះអង្គស្រឡាញ់ព្រះអរិយសច្ចធម៌ដែរតើខ្ញុំព្រះអង្គទាំងឡាយអាចដឹងឮខ្លះទៀតអំពីការទូលមានរបស់ព្រះអង្គក្នុងរឿងសមុទ្រនេះដែរឬទេព្រះសាស្តាទ្រង់ញញឹមរួចទ្រង់ចង្អុលប្រាប់ព្រះភិក្ខុទាំងឡាយរួមទាំងបុរសអ្នកនេសាទត្រីផងឲ្យទៅគង់នឹងអង្គុយនៅលើផ្ទាំងថ្មមួយដុំធំនៅជិតនោះព្រះអង្គទ្រង់ត្រាស់ថាម្នាលអ្នកនេសាទជាសម្លាញ់អ្នកបានពោលរៀបរាប់នៅលក្ខណៈដ៏អស្ចារ្យនៃសមុទ្រទាំង8យ៉ាងប្រាប់យើងរួចហើយឥឡូវនេះតថាគតនឹងរៀបរាប់អំពីលក្ខណៈអស្ចារ្យ8យ៉ាងនៃមាគ៌ាធម៌5អ្នកនិងព្រះភិក្ខុសង្ឃទាំងឡាយវិញម្ដងចូលអ្នកទាំងឡាយផ្ទៀងសត្វតាស្ដាប់ដោយគោរពចុះទី1ព្រះធម៌មិនខុសគ្នាអំពីសមុទ្រដែលមានច្រាំងទេងាយស្រួលដល់អ្នកនេសាទក្នុងការអូសទូកឬអូសសំណាញ់នោះទេព្រះធម៌អាចអប់រំមនុស្សគ្រប់រូបឲ្យចម្រើនរូតលាស់អំពីការងាយស្រួលទៅពិបាកពីទាបទៅខ្ពស់ពីរាក់ទៅជ្រៅព្រះធម៌មានទំហំធំល្មមអាចជាទីស្នាក់អាស្រ័យនៃជនគ្រប់រូបអ្នកណាក៏អាចទទួលមាគ៌ាបានទោះបីជាក្មេងក្តីចាស់ក្តីអ្នកចេះដឹងក្តីអ្នកមិនចេះដឹងក្តីមនុស្សម្នាក់ម្នាក់អាចស្វែងរកវិធីទាំងឡាយដែលសមរម្យទៅនឹងសេចក្តីត្រូវការរបស់ខ្លួនទី2ពាក្យថាសមុទ្រស្ថិតនៅនឹងថ្កល់មួយកន្លែងចំពោះព្រះធម៌វិញក៏ដូច្នោះដែរគោលការណ៍សម្រាប់បង្ហាត់បង្រៀនក៏មិនផ្លាស់ប្ដូរដែរសិក្ខាបទបានបញ្ចេញឲ្យឃើញយ៉ាងច្បាស់លាស់ព្រះធម៌ស្ថិតនៅតែក្នុងទីណាដែលមានមនុស្សសិក្សានិងហាត់រៀនអំពីគោលការណ៍និងសិក្ខាបទព្រះធម៌មិនដែលបាត់បង់ឬច្រឡំកន្លែងឡើយទី3ពាក្យថាសមុទ្រមិនដែលរក្សាសាកសពចំពោះព្រះធម៌វិញក៏មិនសណ្ដោសដល់អវិជ្ជាសេចក្តីខ្ជិលច្រអូសឬការបំពានលើសិក្ខាបទដែរអ្នកមិនខំរៀនសូត្រនឹងជួបប្រទះនៅការនន្ទារិះគន់ជាយថាហេតុអំពីសហគមន៍ទី4ពាក្យថាសមុទ្រអាចទទួលទឹកពីទន្លេទឹកស្ទឹងទាំងអស់បានដូចគ្នាចំពោះព្រះធម៌វិញក៏អាចទទួលមនុស្សមកពីគ្រប់វណ្ណៈដូចគ្នាដែរពាក្យថាទន្លេនិងស្ទឹងដែលហូរចាក់ក្នុងសមុទ្រដោយទុកឈ្មោះរបស់វាចោលពីក្រោយក៏ដូចជាអ្នកដែលចូលទៅក្នុងមាគ៌ាដោយទុកវណ្ណៈគ្រួសារនៅមុខដំណែងពីមុនចោលពីក្រោយដើម្បីទទួលឈ្មោះថ្មីជាភិក្ខុដែរទី5ពាក្យថាទឹកសមុទ្រមានកម្ពស់កម្រិតទឹកដដែលជារៀងរហូតនោះចំពោះព្រះធម៌ក៏ស្ថិតនៅដដែលរហូតដែរមិនថាមានមនុស្សច្រើនឬតិចគោរពបូជាឡើយ
ព្រះធម៌មិនអាចរាប់បានដោយចំនួនទេទី6ពាក្យថាសមុទ្រមានរសជាតិប្រៃជានិចចំពោះព្រះធម៌វិញថ្វីបើព្រះធម៌បានធ្វើឲ្យធូរស្បើយនៅមាគ៌ារាប់មិនអស់និងថ្វីបើមានវិធីច្រើនរាប់មិនអស់នៃការអនុវត្តក៏ព្រះធម៌នៅតែមានរសជាតិតែមួយគត់រសជាតិនោះគឺរសជាតិនៃការរំដោះខ្លួនផុតពីសេចក្តីទុក្ខឬការសម្រេចពន្លឺត្រាស់ដឹងប្រសិនបើការព្រានប្រដៅមិននាំទៅរកពន្លឺត្រាស់ដឹងទេការព្រានប្រដៅនោះក៏មិនមែនជាការព្រានប្រដៅពិតប្រាកដឡើយទី7ពាក្យថាសមុទ្រតោងជាប់ដោយផ្កាថ្មគុជខ្យងនិងត្បូងមានតម្លៃជាច្រើននោះចំពោះព្រះធម៌វិញក៏តោងជាប់ដោយការទូនមានដ៏មានកម្រិតនិងតម្លៃខ្ពង់ខ្ពស់បំផុតដែរដូចជាចតុរារយសច្ចអដ្ឋង្គិកមគ្គនិវរណៈ5និងពោឈង្គៈ7ជាដើមទី8ពាក្យថាសមុទ្រផ្ដល់ជំរកដល់សុខសាន្តដល់សត្វលោករាប់ពាន់មុខទោះបីជាសត្វនោះតូចប៉ុនក្របខ្សាច់ឬក៏ប្រវែងរាប់រយម៉ែត្រក៏ដោយចំពោះព្រះធម៌វិញក៏បានផ្ដល់ជំរកដល់មនុស្សរាប់មិនអស់ទោះបីជាក្មេងតូចឬមួយជាមនុស្សអស្ចារ្យដូចជាព្រះពោធិសត្វក៏ដោយមានសះយ៉ាងច្រើនរាប់មិនអស់របស់ព្រះធម៌ដែលបានសម្រេចនៅចក្ខុផលសោតាបតិផលអនាគាមិផលនិងអរហតផលព្រះអានន្ទសម្លឹងមើលព្រះភ័ក្ត្រព្រះដ៏មានព្រះភ័ក្ត្រហើយក៏មានព្រះធរៈដីកាថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គជាមេដឹកនាំសាសនាផងនិងជាកវីមួយរូបដ៏ជំនាញផងដែរចប់ជំពូកទី63ជំពូកទី64ព្រះត្រៃលក្ខបន្ទាប់ពីព្រះអង្គយាងចេញអំពីឆ្នេរសមុទ្រទៅព្រះដ៏មានព្រះភ័ក្រទ្រង់យាងចូលទៅសួរសុខទុក្ខព្រះភិក្ខុទាំងឡាយនៅក្នុងស្រុកបាដលិក្រាមនិងក្រុងវេសាលីមុននឹងទ្រង់ពុទ្ធដំណើរទៅកាន់ស្រុកកំណើតរបស់ព្រះអង្គនៅឯកបិលពស្តុពេលព្រះអង្គយាងមកដល់ក្រុងសមាគមក្នុងដែនសាខ្យព្រះពុទ្ធទ្រង់បានទទួលព័ត៌មានថានិគន្ធនាដបុត្រដែលជាមេដឹកនាំគន្ធនិកាយទើបនឹងស្លាប់និងបរិស័ទរបស់ព្រះអង្គត្រូវឆ្លោះចែកចេញជាពីរក្រុមផ្សេងគ្នាសាមណេរមួយអង្គនាមចន្ទៈដែលត្រូវជាឧបត្ថាករបស់ព្រះសារីបុត្របានបង្គំទូលព្រះអានន្ទអំពីទំនាស់នៃពួកនិគន្ធនិកាយនេះសាមណេរចន្ទបានដឹងរឿងនេះច្បាស់លាស់ពីព្រោះពេលដែលព្រះអង្គបានគង់នៅក្រុងបាវ៉ាដែលជាកន្លែងនាដបុត្របង្រៀនព្រះអានន្ទក៏បានទូលរៀបរាប់នៅរឿងទំនាស់នេះបន្តទៅដល់ព្រះដ៏មានព្រះភ័ក្រដោយសំឡេងយ៉ាងអ៊ូលណែនថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសង្ឃឹមថាបន្ទាប់អំពីព្រះដ៏មានព្រះភ័ក្រទ្រង់បរិនិព្វានទៅនៅក្នុងគណៈរបស់យើងពិតជាគ្មានទំនាស់អ្វីកើតឡើងទេព្រះបរមសាស្តាទ្រង់លើកព្រះហស្តអង្អែលស្មាព្រះអានន្ទហើយទ្រង់ត្រាស់ថាមនីលអានន្ទតើសប្តាហ៍ថ្ងៃនេះមានភិក្ខុទាស់តែងគ្នាដោយសារតែការទូនមានរបស់តថាគតដែរឬទេតើភិក្ខុសង្ឃទាំងឡាយមានការទាស់ចិត្តនិងពោធិបក្ខយធម៌ដែលមានចំនួន37គឺសតិប្បដ្ឋាន4សមបធាន4អធិបាទ4ឥន្ទ្រីយ៍5ពល5ពោឈង្គៈ7និងអដ្ឋង្គិកមគ្គ8ដែរឬទេព្រះអានន្ទបង្គំទូលដោយមានការព្រួយបារម្ភថាបបិទ្ធព្រះអង្គដ៏ចម្រើនគ្មានទេមិនមានទំនាស់អ្វីទេប៉ុន្តែពេលនេះព្រះអង្គកំពុងគង់ប្រជន្មនៅឡើយចុះដល់ពេលដែលព្រះអង្គទ្រង់បរិនិព្វានទៅហើយហើយមានទំនាស់បែបនេះកើតឡើងតើត្រូវរៀបចំគណៈនិងផ្សាយការទូនមានរបស់ព្រះអង្គយ៉ាងដូចម្តេចដែរព្រះសាស្តាទ្រង់លួងលោមព្រះអានន្ទថាមនីលអានន្ទចូលអ្នកកុំបារម្ភអីប្រសិនបើមានទំនាស់ឬចំនួនកើតឡើងនៅក្នុងគណៈលើការទូលមានទាំងឡាយដូចជាសតិប្បដ្ឋាន4សមបធាន4អធិបាទ4ឥន្ទ្រីយ៍5ពល5ពោឈង្គៈ7និងអដ្ឋង្គិកមគ្គ8ទើបគួរជាហេតុនាំឲ្យអ្នកខ្វល់ខ្វាយប្រសិនបើមានទំនាស់គ្នានៅលើរឿងកំពេចកំពុកតាក់ទងទៅនឹងការហាត់រៀនសិក្ខាបទទៅទេគណៈនឹងទំនាស់នៃការទូនមាននោះមិនមានអ្វីគួរឲ្យអ្នកខ្វល់ខ្វាយឡើយ
ទោះបីជាមានការធានាអំពីព្រះពុទ្ធក៏ដោយក៏ព្រះអានន្ទហាក់មិនទាន់សព្វប្រតិដែរពីព្រោះព្រះអង្គទើបនឹងបានជ្រាបដំណឹងមកថានៅទីក្រុងវេសាលីឯនោះមានភិក្ខុមួយអង្គនាមសោណខាត់ដែលកាលពីដើមជាឧបត្ថម្ភផ្ទាល់របស់ព្រះពុទ្ធបានរត់ចេញអំពីកណៈហើយដើរនិយាយសំអុយព្រះនាមព្រះពុទ្ធទៀតផងសោណខាត់ពោលប្រាប់គេឯងយ៉ាងនេះថាសមណគោដមនេះគ្មានអ្វីក្រៅតែពីមនុស្សធម្មតាដែលគ្មានការចេះដឹងអ្វីនោះទេការទូន្មានរបស់ព្រះគោដមគ្រាន់តែនិយាយអំពីរឿងរំដោះទុក្ខខ្លួនឯងនឹងគ្មានបានប្រយោជន៍អ្វីដល់សង្គមជាតិទាំងមូលឡើយព្រះសារីបុត្រក៏បានពិភាក្សានៅរឿងបរិហាគេរបស់ភិក្ខុនាមសោណខាត់នេះជាមួយនឹងព្រះអានន្ទដែរព្រះអានន្ទបានជ្រាបយ៉ាងច្បាស់ថារឿងមិនសប្បាយចិត្តនេះមានប្រភពចេញមកពីក្រុងរាជក្រឹត្យមានភិក្ខុមួយចំនួនក្រោមការដឹកនាំរបស់ភិក្ខុទេវទត្តបានលួចបង្កើតវត្តមួយថ្មីទៀតបែកចេញអំពីព្រះពុទ្ធមានភិក្ខុចេះដឹងមួយចំនួនទៀតក៏បានខុបខិតជាមួយនឹងភិក្ខុទេវទត្តដែរដូចជាភិក្ខុកោកាលិភិក្ខុដកមោរកតេសកភិក្ខុខន្ធៈទេវយាបុត្រភិក្ខុសមុទ្ទត្តភិក្ខុទេវទត្តជាព្រះថេរៈមានប្រាជ្ញាវៃឆ្លាតនិងមានសមត្ថភាពមួយអង្គរបស់ព្រះពុទ្ធព្រះសារីបុត្រឧស្សាហ៍ពោលសរសើរទេវទត្តថាជាមិត្តសម្លាញ់ដ៏ល្អរបស់ព្រះអង្គនៅចំពោះមុខប្រជាជនព្រះអានន្ទមិនយល់ថាហេតុអ្វីបានជាភិក្ខុទេវទត្តចាប់មានការច្រណែនជាមួយអ្នកដទៃជាពិសេសជាមួយនឹងព្រះដ៏មានព្រះភ័ក្រតែម្ដងព្រះអានន្ទក៏បានជ្រាបថាមិនទាន់មានអ្នកណាម្នាក់ទូលរឿងដ៏អាសើនេះដល់ព្រះពុទ្ធនៅឡើយទេសូម្បីតែរូបព្រះអង្គផ្ទាល់ក៏ញញើតនឹងទូលរឿងដែលគួរឲ្យសង្ស័យជាយូរមកហើយនោះដល់ព្រះពុទ្ធដែរនារដូវវស្សាឆ្នាំក្រោយមកទៀតព្រះសាស្តាទ្រង់ពុទ្ធដំណើរត្រឡប់ទៅគង់នៅវត្តចេតពុនទៀតនៅក្រុងរាជក្រឹត្យវិញថ្ងៃមួយព្រះពុទ្ធទ្រង់បានសម្ដែងព្រះធម្មទេសនាស្ដីអំពីព្រះត្រៃលក្ខឬទ្វានិព្វាន3ទៅកាន់ភិក្ខុសង្ឃទាំងឡាយមនាលភិក្ខុទាំងឡាយព្រះត្រៃលក្ខជាសញ្ញានៃព្រះធម៌ពិតតថាគតតែងលើកយកព្រះត្រៃលក្ខនេះមកបង្រៀននៅគ្រប់ពេលតាមទស្សនៈដែលពុំមានលក្ខខណ្ឌដាច់ខាតមុខពិតនៃសច្ចធម៌មិនអាចឃុំឃាំងនៅក្នុងគុកនៃគំនិតបែបនឹងទេដូច្នេះធម៌ទាំងអស់អាចនិយាយថាជាអនិមិត្តៈចម្រើនភាវនាដើម្បីកំចាត់បងនៅគំនិតទាំងអស់ដែលស្ដីអំពីទៀងមិនទៀងកើតស្លាប់មួយច្រើនលេចឡើងលេចចុះទៅមកចាស់ថ្មីថយកើនរួចហើយអ្នកនឹងបានសម្រេចពន្លឺត្រាដឹងដូច្នេះអនិមិត្តៈគឺជាទ្វារសម្រាប់រំដោះទុក្ខឬជាទ្វារសម្រាប់ពន្លឺត្រាស់ដឹងទី1មនាលភិក្ខុទាំងឡាយអបនិហេតៈទុក្ខังឬគ្មានទីតាំងឬគ្មានទីតម្កល់នៅទុក្ខังមានន័យថាមិនប្រដេញគ្នាតាមអ្វីៗទាំងអស់ព្រោះហេតុអ្វីតាមធម្មតាមនុស្សច្រើនតែគេចចេញអំពីធម៌មួយហើយប្រដេញតាមធម៌មួយទៀតដូចជាមនុស្សប្រដេញតាមមានដើម្បីជៀសវាងក្រអ្នកស្វែងរកធម៌ច្រានចោលនៅការកើតនិងស្លាប់ដើម្បីសម្រេចការត្រាស់ដឹងប៉ុន្តែបើធម៌ទាំងអស់នៅក្នុងគ្នាទៅវិញទៅមកបើធម៌ទាំងអស់តកតងគ្នាទៅវិញទៅមកតើអ្នករត់ចេញពីធម៌មួយប្រដេញតាមធម៌មួយផ្សេងទៀតនោះដោយម្លេចកើតនៅក្នុងការកើតនិងការស្លាប់មាននិព្វាននៅក្នុងនិព្វានក៏មានការកើតនិងការស្លាប់និព្វាននឹងការកើតនឹងការស្លាប់មិនមែនជាសច្ចធម៌ពីរយ៉ាងបែកចេញពីគ្នាទេបើអ្នកច្រានចោលការកើតនឹងស្លាប់ដើម្បីប្រដេញតាមនិព្វានអ្នកពិតជាមិនទាន់យល់នៅធម្មជាតិនៃការជាប់តាក់ទងទៅវិញទៅមកនៃធម៌ទាំងអស់ឡើយអ្នកក៏មិនទាន់យល់អំពីធម្មជាតិគ្មាននឹងអត្តរូបរាងនៃធម៌ទាំងអស់នៅឡើយទេការចម្រើនភាវនាលើអបនិហេតាដើម្បីបញ្ចប់ជាបន្ទាន់នៃការប្រដេញតាមឬការរត់ចេញរបស់អ្នកការរំដោះខ្លួនឲ្យផុតអំពីសេចក្តីទុក្ខនិងដើម្បីឲ្យបានសម្រេចពន្លឺត្រាស់ដឹងពុំមាននៅខាងក្រៅខ្លួនរបស់យើងផ្ទាល់ឡើយយើងត្រូវតែបើកភ្នែករបស់យើងដើម្បីមើលឲ្យឃើញថាខ្លួនរបស់យើងផ្ទាល់មានសារៈសំខាន់ណាស់ចំពោះការរំដោះទុក្ខនិងការត្រាស់ដឹងធម៌ទាំងអស់និងសត្វលោកទាំងអស់សុទ្ធតែមានធម្មជាតិនៃពន្លឺត្រាស់ដឹងនៅក្នុងខ្លួនមិនចាំបាច់ស្វែងរកវានៅខាងក្រៅខ្លួនអ្នកនោះឡើយ
បើអ្នកបញ្ចេញពន្លឺនៃការយល់ដឹងបញ្ញាដោយខ្លួនអ្នកផ្ទាល់ហើយអ្នកនឹងទទួលនៅពន្លឺនៃការត្រាស់ដឹងនោះជាមិនទាន់មនាលភិក្ខុទាំងឡាយគ្មានអ្វីក្នុងពិភពលោកនេះកើតឡើងដាច់ចេញអំពីវិញ្ញាណរបស់អ្នកផ្ទាល់ឡើយមិនសូម្បីតែនិព្វានឬការរំដោះផុតអំពីទុក្ខឡើយចូលអ្នកកុំស្វែងរកនិព្វាននិងការរំដោះទុក្ខនៅកន្លែងណាផ្សេងទៀតឡើយចូលអ្នកចងចាំថាកម្មនៃវិញ្ញាណមិនអាចកើតឡើងដាច់ចេញអំពីវិញ្ញាណបានឡើយចូលអ្នកកុំប្រដេញតាមធម៌ឯណាមួយឲ្យសោះរួមទាំងព្រះព្រំព្រះនិព្វាននិងការរំដោះទុក្ខផងនឹងហើយជាអត្ថន័យនៃពាក្យអបនិហិតៈរូបអ្នកក៏ជាអ្វីដែលអ្នកកំពុងតែស្វែងរករួចបាត់ទៅហើយអបនិហិតៈគឺជាទ្វារដ៏អស្ចារ្យដែលនាំអ្នកទៅកាន់និព្វានដូច្នេះអបនិហិតៈគឺជាទ្វារសម្រាប់រំដោះទុក្ខឬសម្រាប់សម្រេចពន្លឺត្រាស់ដឹងទី2មនាលភិក្ខុទាំងឡាយសញ្ញត្តអនត្តាឬពុំមែនតួខ្លួនអនត្តាពុំមែនមានន័យថាឥតមានជីវិតនោះទេវាមានន័យថាគ្មានអ្វីកើតឡើងដាច់ចេញអំពីគេអនត្តាមានន័យថាពុំមានតួខ្លួនបែកចេញតែឯងឯងដូចជាអ្នកទាំងឡាយជ្រាបស្រាប់ហើយនៅជំនឿថាទៀងនិងមិនទៀងទាំងពីរនេះមិនត្រូវដូចគ្នាធម៌ទាំងអស់ពឹងពាក់គ្នាទៅវិញទៅមកដើម្បីការរស់នៅរបស់ខ្លួននេះមានក៏ព្រោះនោះមាននេះគ្មានក៏ព្រោះនោះគ្មាននេះកើតក៏ព្រោះនោះកើតនេះស្លាប់ក៏ព្រោះនោះស្លាប់ដូច្នេះធម្មជាតិនៃអនត្តាគឺជាការពឹងពាក់គ្នាទៅវិញទៅមកការចម្រើនភាវនីទៅលើការតាក់ទងគ្នាទៅវិញទៅមកនៃធម៌ទាំងអស់គឺដើម្បីមើលឲ្យដឹងថាតើធម៌ទាំងអស់ជាប់តាក់ទងគ្នាទៅវិញទៅមកយ៉ាងដូចម្តេចឬថាតើធម៌មួយជាប់តាក់ទងនឹងធម៌ច្រើនយ៉ាងដូចម្តេចមានធម៌ណាមួយបែកចេញគឺស្លាប់គ្មានធម៌ណាមួយកើតឡើងទៀតទេចូលអ្នកចម្រើនភាវនាលើធាតុទាំង16នៃរូបកាយដែលមានអាយតនៈខាងក្នុង6អាយតនៈខាងក្រៅ6និងវិញ្ញាណ6ដែលមានខន្ធ5គឺរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធមនាលភគុទាំងឡាយអ្នកនឹងមើលឃើញថាគ្មានបាតុភូតឬគ្មានខន្ធឯណាមួយកើតឡើងដាច់តែឯងនោះឡើយធម៌ទាំងអស់ត្រូវតែអាស្រ័យគ្នាទៅវិញទៅមកដើម្បីរស់នៅបើអ្នកមើលឃើញរឿងនេះអ្នកនឹងមើលឃើញនៅក្នុងធម្មជាតិគ្មាននៃធម៌ទាំងអស់ពេលណាអ្នកបានមើលឃើញធម្មជាតិគ្មាននៃធម៌ទាំងអស់ហើយអ្នកនឹងមិនប្រដេញតាមពីក្រោយឬក៏មិនរត់ចេញពីធម៌ណាមួយឡើយអ្នកនឹងខំពុះពៀរលើការជំពាក់ចិត្តការប្រកាន់និងការលំអៀងចំពោះធម៌ទាំងអស់នោះការចម្រើនភាវនាលើធម្មជាតិនៃសញ្ញត្តៈអាចបើកទ្វារដំបូងបង្អស់ទៅកាន់ព្រះនិព្វានដូច្នេះសញ្ញត្តៈគឺជាទ្វារសម្រាប់រំដោះទុក្ខឬជាទ្វារសម្រាប់សម្រេចនូវពន្លឺត្រាស់ដឹងទី3មនាលភិក្ខុទាំងឡាយនេះជាការបង្រៀនអំពីព្រះត្រៃលក្ខណ៍ឬអំពីទ្វារវិមុតតិសោក3ទ្វារវិមុតតិសោកទាំង3មានភាពអស្ចារ្យនិងមហោឡារិកជាទីបំផុតចូលបូជាកាយនិងចិត្តរបស់អ្នកដើម្បីសិក្សារៀនសូត្រនៅព្រះត្រៃលក្ខណ៍នេះបើអ្នកសិក្សាតាមដំបូន្មាននេះអ្នកនឹងយល់ច្បាស់នៅពន្លឺត្រាស់ដឹងទីបញ្ចប់ព្រះសារីបុត្រនិងភិក្ខុសង្ឃទាំងឡាយក៏ក្រោកឈរហើយបង្អោនកាយសំពះព្រះសាស្តាដើម្បីសម្ដែងនូវការដឹងគុណចំពោះព្រះអង្គសោតថៃថែសង្កេតឃើញព្រះភិក្ខុសង្ឃទាំងឡាយយល់ច្បាស់នូវការទូន្មានរបស់ព្រះពុទ្ធតាំងពីកម្រិតទាបរហូតដល់កម្រិតខ្ពស់ព្រះអង្គក៏បានឃើញផងដែរនៅការប្រស័យតាក់ទងយ៉ាងស្និទ្ធស្នាលរវាងគ្រូនិងសិស្សនាពេលរសៀលបន្ទាប់ពីនោះមកភិក្ខុយមលុនិងភិក្ខុតៈគុលក៏ចូលទៅបង្គំគាល់ព្រះពុទ្ធនៅក្នុងព្រះវិហារភិក្ខុទាំងពីរអង្គនេះជាបងប្អូនបង្កើតនឹងគ្នានិងមកពីវណ្ណៈព្រាហ្មណ៍ភិក្ខុទាំងពីរអង្គនេះជាអ្នកមានឈ្មោះល្បីខាងជំនាញភាសានិងអក្សរសាស្ត្រចំនួនដើមពេលសូត្រធម៌សំឡេងរបស់ភិក្ខុទាំងពីរអង្គលាន់ឮសូរច្បាស់ដូចជាសំឡេងរកាំងនិងសូររណ្ដំគ្នាដូចជាស្គរដាស់បន្ទាប់ពីថ្វាយបង្គំព្រះពុទ្ធរួចមកភិក្ខុយមលុនិងភិក្ខុតៈគុលក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើន
យើងខ្ញុំមានបំណងចង់ទូលសួរព្រះអង្គអំពីរឿងភាសាដែលតាក់ទងទៅនឹងការគ្មានសណ្ដាប់ធ្នាប់ក្នុងការបង្រៀនបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គតែងតែសម្ដែងធម៌តាមភាសាមគ្គធៈប៉ុន្តែភាសាមគ្គធៈមិនមែនជាភាសាកំណើតរបស់ភិក្ខុភាគច្រើននោះទេនិងប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ដែលភិក្ខុបង្រៀននោះក៏មិនយល់នៅភាសាមគ្គធៈដែរដូច្នេះគេត្រូវតែបកប្រែមេរៀនឲ្យទៅជាភាសាអ្នកស្រុកឬគ្រាមភាសាសិនមុនពេលដែលយើងខ្ញុំព្រះអង្គចូលបួសយើងខ្ញុំព្រះអង្គមានសំណាងបានរៀនគ្រាមភាសានិងភាសាផ្សេងទៀតជាច្រើនតាមការសង្កេតរបស់យើងខ្ញុំព្រះអង្គគឺថាការប្រៀនប្រដៅរបស់ព្រះអង្គមានការរារាំងដោយត្រូវបកប្រែទៅជាគ្រាមភាសាឬភាសានៃជនជាតិណាមួយសិនយើងខ្ញុំព្រះអង្គសូមទ្រង់ព្រះមេត្តាអនុញ្ញាតផ្ដល់ការបង្រៀនទាំងអស់របស់ព្រះអង្គតាមរបៀបភាសាវេទទៅវិញប្រសិនបើព្រះភិក្ខុសង្ឃទាំងឡាយទទួលការអប់រំតែភាសាមួយការធ្វើឲ្យខុសអំពីភាពដើមគឺការលំអៀងនិងការភ័ន្តច្រឡំប្រកាសជាអាចជៀសវាងបានព្រះពុទ្ធទ្រង់គង់ស្ងៀមមួយសន្ទុះទើបទ្រង់ត្រាស់ថាមនាលយមលុនិងតកុលតថាគតយល់ថាដូចជាមិនចាំបាច់ធ្វើតាមការផ្ដល់យោបល់របស់អ្នកទេត្បិតអីព្រះធម៌កំពុងតែស្ថិតនៅក្នុងសច្ចភាពនៅឡើយពាក្យពេចន៍សម្រាប់ប្រើផ្សព្វផ្សាយព្រះធម៌ក៏ជាពាក្យអ្នកស្រុកប្រើរាល់ថ្ងៃទៅហើយតថាគតមិនចង់ឲ្យការបង្រៀនប្រើតែភាសាតែមួយដែលមានតែអ្នកប្រាជ្ញ២៣អ្នកចេះដឹងនោះឡើយមនាលយមលុនិងតកុលតថាគតចង់ឲ្យសាវកទាំងអស់របស់តថាគតទាំងបព្វជិតទាំងក្រហស្ថសិក្សារៀនសូត្រព្រះធម៌ទៅតាមភាសាកំណើតរបស់ខ្លួនមជ្ឈបាយនេះអាចធ្វើឲ្យព្រះធម៌មានជីវិតគង់វង្សនិងចម្រើនរុងរឿងព្រះធម៌ត្រូវបានយកមកអនុវត្តក្នុងជីវិតបច្ចុប្បន្នផងនិងស្របទៅតាមវប្បធម៌នៃជនជាតិនីមួយនីមួយផងដោយបានយល់ពីព្រះបំណងរបស់ព្រះពុទ្ធយមលុនិងតេគុលក៏ក្រាបថ្វាយបង្គំលាព្រះដ៏មានព្រះភាកជាចេញបាត់ទៅចប់ជំពូកទី64ជំពូកទី65តើព្រះពុទ្ធយាងទៅកាន់ទីណាមានថ្ងៃមួយពេលភ្លៀងកំពុងធ្លាក់និងខ្យល់កំពុងបក់បោកខ្លាំងមានអិសីម្នាក់ឈ្មោះឧទយៈចូលមកបង្គំគាល់ព្រះពុទ្ធនៅក្នុងវត្តជេតពនតាបោះឧទយៈបង្គំទូលសួរព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើនតើពិភពលោកគ្មានទីបំផុតឬក៏ថ្ងៃណាមួយនឹងត្រូវរលាយរលត់បាត់ទៅវិញដែរឬទេព្រះពុទ្ធត្រាស់ដោយព្រះភ័ក្រញញឹមមនាលអិសីឧទយៈស្រេចតែលោកម្ចាស់យល់ឃើញចុះតថាគតមិនឆ្លើយនឹងសំណួរនេះទេតាបោឧទយៈបង្គំទូលសួរបន្តថាបបិទ្ធព្រះសមណគោដមតើពិភពលោកមានទីបញ្ចប់ឬក៏គ្មានទីបញ្ចប់តើកាយនិងចិត្តមានតែមួយឬក៏ពីរបន្ទាប់ពីពេលដែលព្រះអង្គបរិនិព្វានទៅតើព្រះអង្គបន្តកើតទៀតដែរឬក៏អត់បន្ទាប់ពីពេលដែលព្រះអង្គទ្រង់និព្វានទៅតើព្រះអង្គមិនទាំងបន្តកើតទៀតនិងមិនទាំងបញ្ឈប់កើតទៀតដែរឬទេចម្លើយព្រះពុទ្ធមានតែមួយតថាគតមិនឆ្លើយនឹងសំណួរនេះទេអិសីឧទយៈបង្គំទូលថាបបិទ្ធព្រះសមណគោដមដ៏ចម្រើនព្រះអង្គប្រកែកមិនឆ្លើយគ្រប់សំណួរដែលខ្ញុំព្រះអង្គបានចោទសួរតើសំណួរបែបណាទើបព្រះអង្គអាចឆ្លើយបានព្រះពុទ្ធទ្រង់ត្រាស់ថាមនាលអិសីឧទយៈតថាគតឆ្លើយបានតែសំណួរណាដែលតាក់ទងផ្ទាល់ទៅនឹងការហាត់រៀននឹងនាំឲ្យចម្រើនដល់ចិត្តនិងកាយរបស់មនុស្សដើម្បីឲ្យមនុស្សច្បាំងឈ្នះលើសេចក្តីទុក្ខនិងព្រួយបារម្ភតែប៉ុណ្ណោះអិសីឧទយៈក៏បង្គំសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនតើមានមនុស្សប៉ុន្មានអ្នកនៅក្នុងលោកនេះដែលព្រះអង្គគិតថាការទូនមានរបស់ព្រះអង្គអាចជួយសង្គ្រោះគេបាននោះព្រះពុទ្ធគង់នៅស្ងៀមអិសីឧទយៈក៏ឈប់និយាយត្រឹមនឹងទៅដោយនឹងអាណិតដល់តាបោះឧទយៈព្រះអនន្តដែលកំពុងតែគង់នៅចិត្តនោះ
có miến bệnh thế ra đại ca làng thà. Ta bóc ưu tì giác. Bà hãy chỉ ưu tì hô rồi bóc nhóm cả rõ ná, à chui bằng phương lưu mà chắc. Ôi dùl nơi bệnh mầm nông rồi bóc bệnh đồng miến bệnh phía bàn. Ta bóc ưu tì giác. Sạ mai thằng ngày mùi miến bệnh rì chì mùi bệnh ống, cùng nơi khăn bệnh sát đo mòn muôn mùi. Đại bọt chung vinh tại đòi công bệnh sẽ nằm phương dàng thùng. Miến tay trọ chơi những châu mùi cốt tại càng bệnh sát núp. Đại miên chmam yếm tàng dục tàng thang ngày. Chmam yếm thư phiên lúc mình đại là ảnh nhát ở chùa nà mà nè chanh như rì châu lúc nông phá sát krai ông pi mà lúc đại quạt thật lọc sqo lào. Lớ pi ní, chmam lúc thư phư ca pi nịt mơ tới lưu công bèn phá sát dàng prong bà giặt chiến nít đàm bay ở đăng chấp bác thạc kì miên phá hóng rư xa nàm phá sram ai ná xôn bay tê con chmam mùi có bùm ách lùn châu bàn phòng. Một tháng ngày, bà rì chì cùng bà ngươi lơ rìa chà bà lắng. Đói khi miên rô vô đăng thà, miên mà nốt bọn mà nè, chôn mọc nông vàng tì. Bà ông trông chì riêp thà, chà mâm thư vía chê nẹ tò tùl khổ trớ. Cà nông ca mân ảnh nhát ôi mà nốt bẹp nà nốt, chôn nơi nông vàng lời. Rương nít con mân khóc kì nì, ông bì bà xà mạ nạ cô đòm đài. Bà ông trông kì miên bà con vô, ông bì chôm nôn mà nốt, đá đá ta mê kì rô bọc bà ông nốt tì. ព្រះអង្គទ្រង់ខ្វល់ខ្វាយតែអំពីការបង្រៀនព្រះអរិយសច្ចៈធម៌ដែលអាចកម្ចាត់បង់នៅលោភៈទោសៈនិងមោហៈដើម្បីឲ្យអ្នកដែលដើរតាមមាគ៌ានោះអាចទទួលនូវសេចក្តីស្ងប់សេចក្តីរីករាយនិងការសម្រេចពន្លឺត្រាស់ដឹងប៉ុណ្ណោះបើលោកម្ចាស់សួរទៅលោកគ្រូរបស់ខ្ញុំករុណាថាតើត្រូវអប់រំកាយនឹងចិត្តតាមវិធីណានោះព្រះអង្គច្បាស់ជាឆ្លើយជូនលោកម្ចាស់ដោយសេចក្តីពេញចិត្តជាពុំខាន តាបោឧទយៈបានយល់នៅឧទាហរណ៍របស់ព្រះអានន្ទប៉ុន្តែដោយយល់ថាសំណួររបស់ខ្លួនតាក់ទងតែទៅនឹងបរមត្ថវិជ្ជាគាត់ក៏ឈប់សួរត្រឹមនឹងទៅឥសីឧទយៈក៏លាចេញទៅទាំងអារម្មណ៍មិនដាច់ស្រេចពីរបីថ្ងៃក្រោយមកមានតាបោម្នាក់ទៀតឈ្មោះវជ្ជកូតចូលមកបង្គំគាល់ព្រះដ៏មានព្រះភិក្ខុ ឥសីនោះបានបង្គំទូលសួរព្រះពុទ្ធតាមតែរបៀបតាបោឧទយៈនោះដែរដូចជាបង្គំទូលសួរថាបោះពុទ្ធព្រះអង្គដ៏ចម្រើនតើព្រះអង្គអាចប្រាប់ខ្ញុំផងបានដែរឬទេទោះបីជាមានអត្តក្តីឬក៏គ្មានអត្តក្តីព្រះសាស្តាទ្រង់គង់ស្ងៀមមិនមានប្រមន្ទូលអ្វីមួយម៉ាត់ឡើយបន្ទាប់អំពីដេញដោលសួរជាច្រើនសំណួរមកហើយគ្មានបានទទួលចម្លើយអ្វីមិនតិចសោះ ឥសីវជ្ជកូតក៏ក្រោកឈរហើយដើរចេញទៅវិញទាំងក្តីទោមនស្សជាទីបំផុតបន្ទាប់អំពីឥសីវជ្ជកូតចេញផុតទៅព្រះអានន្ទក៏បង្គំទូលសួរព្រះដ៏មានព្រះភិក្ខុថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គធ្លាប់បានសម្ដែងអំពីសញ្ញត្តអនត្តានៅក្នុងសាលាទេកាលពីមុនមកដែរហេតុអ្វីក៏ព្រះអង្គមិនឆ្លើយនឹងសំណួររបស់តាបោះវជ្ជកូត ដែលស្ដីអំពីអនត្តាឬភាពគ្មានអត្តនុផងទៅព្រះពុទ្ធទ្រង់ត្រាស់នឹងព្រះអានន្ទថាមនីលអានន្ទការបង្រៀនអំពីសញ្ញត្តអនត្តាគឺមានប្រយោជន៍សម្រាប់ដឹកនាំសមាធិនៃខ្លួនយើងមិនត្រូវគិតវាជាលទ្ធិសាសនាទេបើមនុស្សយកវាធ្វើជាលទ្ធិសាសនាមនុស្សទាំងនោះប្រកាសជានឹងក្លាយទៅជាអ្នកជាប់ជំពាក់ទៅលើវាពុំខានឡើយ តថាគតតែងតែឧស្សាហ៍ពោលប្រាប់ថាការបង្រៀនត្រូវចាត់ទុកថាជាក្បួនសម្រាប់ប្រើចំឡងទៅកាន់ត្រើយម្ខាងឬជាម្រាមដៃដែលចង្អុលទៅកាន់ឋានព្រះច័ន្ទតែប៉ុណ្ណោះយើងមិនត្រូវក្លាយទៅជាអ្នកប្រតោងជាប់នឹងការបង្រៀនឡើយឥសីវជ្ជកូតចង់ឲ្យតថាគតហុចទៅឲ្យគាត់នៅលទ្ធិមួយប៉ុន្តែតថាគតមិនចង់ឲ្យគាត់ក្លាយខ្លួនទៅជាមនុស្សជាប់ជំពាក់ជាប់អន្តៈនៃលទ្ធិណាមួយឡើយ ទោះបីវាជាលទ្ធិមានអត្តក្តីឬគ្មានអត្តក្តីបើតថាគតប្រាប់គាត់ថាមានអត្តវាហាក់ដូចជាប្រឆាំងនឹងការព្រៀនប្រដៅរបស់តថាគតប៉ុន្តែបើតថាគតនិយាយប្រាប់គាត់ថាគ្មានអត្តវិញគាត់ច្បាស់ជាប្រកាន់ពាក្យនោះថាជាលទ្ធិពុំខានវាហាក់ដូចជាគ្មានប្រយោជន៍អ្វីបន្តិចបន្តួចដល់គាត់សោះឡើយជាការប្រសើរតថាគតសូវនៅស្ងៀមជាជាងឆ្លើយតបនឹងសំណួរបែបនេះ ទុកឲ្យគេនិយាយថាតថាគតឆ្លើយនឹងសំណួររបស់ឥសីនោះមិនរួចទៅចុះវាប្រសើរជាជាងឲ្យមនុស្សបែបដូចឥសីនោះធ្លាក់ជាប់ទៅក្នុងទស្សនៈដ៏ចង្អៀតចង្អល់
ngày muối miên tà bong mùi crom nom kia khót đầm ná pre anurut đầm bay chào su âm pi rương praput ba pre anurut chlai sầm nu rô bọ kê ru từ phụ kê bạc plei ở ni môn tử tà bọ tèng nu ban chào su pre anurut tha manil samana phụ dương ban lư tha samana cô đóm chia bọ kul tra đằng ai ca tuôn miên rô bọ pre ong sao có miên cầm rạch kapu nâng miên chùm rơi tiệt phong hỡi nẹ có chia xa vẽ rô bọc xa mạ nạc của đông phong đài. Chô nẹ chá lời mộng mứ nơi bê đà xa mạ nạc của đông bà rịnh nộp biến tớ, ta bè ông nâng cao ít làng bình tiết rư có chụp trầm nâng. Ta bò tiếng ông nút bà bè ăn ở rút ao chữ rư dọc trầm lời tẻ mũi nơi nông trầm lời tẻng buôn rô bọc bộ kê đôi to tẻ nì. Ti mùi bê đà bà ông sụp quật tờ, ta bè của đông cao ít bàn to tiết đài rư tế. Thì bì, bê lại bà ông sụp quật tờ, ta bà cô đồng chụp cao trầm năng rưỡi ấy. Thì bấy, bê lại bà ông sụp quật tờ, ta bà cô đồng cao bàn to tiết rưỡi có chụp trầm năng. Thì bốn, bê lại bà ông sụp quật tờ, ta bà cô đồng ất tàng cao bàn to tiết rưỡi có ất tàng chụp cao trầm năng. Bà ăn ở rốt đang chấp bác thả nực nông châm lời tiếng bốn, cơ miên châm lời nà mùi trời tạm ca sạc xa bật lời. Bà ông có cùng sự nghiêm bộ miên thề rạng đại ca với tiếng ọ. Ta bỏ tiếng ọ mình sọc chất châm phù ca nực sự nghiêm nịch tế, kê có bằng không bà ăn ở rốt ở chữ rớt bàn mùi nực nông châm lời tiếng bốn nít chết đạt khả. Trong cơ hội bằng ọ, bà ăn ở rốt có xâm ra chất châm lời tọp thả, mà nil xâm lành tiếng lái. Dông tam ca dô khơi như bọc nhóm cả rõ ná, cơ miên châm lời nà mùi nực nông châm lời tiếng bốn ní, ai bánh chạy cho bà lúa châm bùa sẽ cả đầy bất, đại là tiệm tôn tên nâng bè xa mạ nạ cổ đòm lời. Ta bỏ tiếng ổn nút cọp tu xâm lời cần làm. Ta bỏ mà nét bàn bồ làng thả xa mạ nạ ní, bất chế tớp nâng chốt bùa thầm ai mèn. Bè ổn bất chế cơ miên xa mạ tập hiếp châm lời nâng xâm nu rõ bọc bộ dương tì. Bộ dương, mình trai cất thả xa mạ nạ bùa thầm ai ní. Trong cách cốc, rưu có chia viên mình trong chá lai nâng bộ dương nụ lời. Ấy lâu bạc phá lâu ai phụ cổ ní tờ phót bì mục bì mọt bộ dương tư. Bì bây thang ngay kòi mọc, bà ổn ổ rút, có dọc rương đại tạo bó tiếng ốc, bàn chào xù bà ổng, tờ bằng công tù xù bà bút. Nâng xong ai bà ổng chui bần dồn bằng phá lứ. Kòi lô thang ngay kòi mọc tiết, miên kì chào xù, nơi xong nụ bạp nâng tiết. Bà bút có tra nâng bà ổn ổ rút thả, nẹ mình ác rộng xong mạng của đồng khơi ta mà rời dạng cùng đất bạch nha bàn lời. Ai nà tớ xong mạng của đồng, mình nhìn ảnh ổ rốt ta nẹ ác rộng bạch xong mạng của đồng khơi nơi khăn hông rụp bạc khăn đại rưu tế. Bạch ảnh ổ rốt có kra bằng cung tù thà bò bất bạch ông đó chùm rán, bất chìa phùm ác rộng khơi nơi khăn hông rụp bạc khăn bàn tế. Mình nhìn ảnh ổ rốt ta nẹ ai ở rộng xong mạng của đồng khơi nơi càng nông về tận nhà khăn, xa nhà khăn, sang khá rạc khăn, nâng về nhìn khăn đại rực tế. Bỏ bật bệ ông đó chấm rán, bật chìa phùm ai ở rộng bệ ông khơi nơi nông khăn tiếng ông nụ tế. Bệ bất trả xu bằng to thả, mà nếu là ổn rực, ta nẹ ai ở rộng xong mạng của đồng khơi nơi càng cài rụp khăn, về tận nhà khăn, xa nhà khăn, xong khá rạc khăn, nâng vinh nhiên khăn đại rưu tế. Bệ ổn ổ rút nơi thay cháu lời thả, bỏ bất bệ ổn đồ chấm rán, bất chìa phùm ai cho rộng bệ ổn khứ nơi càng cài khăn tàng ổn nục tế. Bệ đồ miên bệ phía trung vân dôl bệ ổn ổ rút đòi bệ tây rì rì thả. Mà nil ổn ổ rút, ba ảnh chấn, ta nẹ ai cho rộng xong mạng của đồng khứ nơi tì ná. Khăn á, đàn nẹ công phung tê chô nơi châm phu mục xa mạng của đồng ní, nẹ mân á chạp cả đạp dọc tạ thạc cốt bàn tê, tụ bây chì nơi tách bòn ná, bàn tốp âm pi xa mạng của đồng bà rệ nợ biên tờ hơi có đòi. Mân hiêl ảnh ổ rút, xa rạ rô bọc xa mạng của đồng, có đô chì xa rạ rô bọc thua tiền ọt đáy, mân á dù bàn đòi cùng nịch bạch nhá, rứ có nơi cơ nông ca bọc khăn cùng nịch lời. Mân nẹ trời tè mưu khơi thua tiền ọt, tham miên chọp tệ tốn, tới con ông thua tiền lái bởi xanh tiệt. Nẹ trời tên mưu khơi thà xa mạng của đóng, nơi con ông thua tiền ốc. Đài mân men chia xa mạng của đóng, đám bấy mưu múc xa mạng của đóng ở bàn cho bà. Mình yên ảnh ổ rốt, bà nẹ chọn khơi xa rạng này phải cả chút.
អ្នកត្រូវតែមើលឃើញវត្តមាននៃផ្កាឈូកនៅក្នុងធម៌ទាំងអស់ដែលមិនមែនជាផ្កាឈូកដូចជាព្រះអាទិត្យស្រះទឹកពពកភក់ខ្យល់កំដៅជាដើមមានតែការមើលឃើញនៅក្នុងរបស់ទាំងនេះទេដែលយើងអាចហែកទម្លុះសំណាញ់នៃទស្សនៈចង្អៀតចង្អល់សំណាញ់នៃការគំនិតប្រកាន់ដែលបង្កើតគុកនៃការកើតនិងស្លាប់ទីនេះទីនោះទៀងមិនទៀងអាក្រក់ល្អកើននិងថយលៈវាដូចគ្នាតែអ្នកចង់ឃើញសមណគោតមដែរទស្សនៈទាំង4របស់ពួកតាបោះដែលថាសមណគោតមបន្តកើតទៀតឬឈប់កើតទៀតឬក៏មានទាំងបន្តកើតមានទាំងឈប់កើតនឹងឥតមានទាំងបន្តកើតឥតមានទាំងឈប់កើតនោះគឺជាសំណាញ់ពីងពីងដែលស្ថិតនៅក្នុងបណ្ដាសំណាញ់ពីងពីងដែលមិនអាចជាប់បាក់សីដ៏ធំនៃសច្ចធម៌បានឡើយមនីលអនុរតសច្ចធម៌នៅក្នុងខ្លួនរបស់វាផ្ទាល់មិនអាចបញ្ជាក់ដោយគំនិតប្រាជ្ញាឬដោយភាសាសរសេរនិងដោយភាសានិយាយឡើយមានតែការយល់ដឹងដោយសមាធិទេដែលអាចជួយយើងឲ្យស្គាល់នៅសារៈនៃសច្ចធម៌ឬហេតុការណ៍ពិតបានមនីលអនុរុទ្ធមនុស្សដែលមិនដែលបរិភោគផ្លែស្វាយមិនអាចដឹងរសជាតិផ្លែស្វាយនោះថាវាយ៉ាងណាទេទោះបីជាគេពណ៌នានៅពាក្យនិងគំនិតដ៏ច្រើនអំពីផ្លែស្វាយនោះប្រាប់គាត់យ៉ាងណាក៏ដោយយើងអាចយល់នៅហេតុការណ៍ពិតបានតែតាមរយៈនៃការពិសោធន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះហេតុដូច្នេះហើយបានជាតថាគតឧស្សាហ៍ពោលប្រាប់ព្រះភិក្ខុសង្ឃទាំងឡាយកុំឲ្យបណ្តោយខ្លួនក្នុងការនិយាយលេងឥតប្រយោជន៍ទុកពេលដ៏មានតម្លៃសម្រាប់មើលជ្រៅទៅក្នុងធម៌ទាំងអស់វិញប្រសើរជាងមនីលអនុរុទ្ធធម្មជាតិនៃធម៌ទាំងអស់ឥតមានលក្ខណ្ឌទេនឹងអាចហៅថាសង្ខារឬតថាគតក៏បានដែរសង្ខារគឺជាធម្មជាតិដ៏អស្ចារ្យនៃធម៌ទាំងអស់មកអំពីសង្ខារបានជាផ្កាឈូកកើតឡើងអនុរុទ្ធក៏កើតមកអំពីសង្ខារគោដមក៏កើតមកអំពីសង្ខារយើងអាចហៅអ្នកណាម្នាក់ដែលកើតមកអំពីសង្ខារថាជាតថាគតឬក៏ថាតាមសភាពរបស់វាក៏បានដែរធម៌កើតមកពីសង្ខារតើធម៌ទាំងអស់ត្រូវត្រឡប់ទៅកាន់ទីណាវិញដែរធម៌ទាំងអស់ក៏ត្រូវត្រឡប់ទៅកាន់សង្ខារវិញដែរត្រឡប់ទៅកាន់សង្ខារអាចបញ្ជាក់ដោយពាក្យតថាគតឬអ្នកដែលទៅតាមសភាពរបស់វាក៏បានដែរតាមពិតធម៌មិនកើតមកអំពីទីណាឬមិនទៅកាន់ទីណាពីព្រោះធម្មជាតិរបស់វាគឺជាសង្ខាររួចបាត់ទៅហើយព្រះអនុរុទ្ធបានយល់ច្បាស់អំពីសង្ខារធម៌ហើយបានជ្រាបអំពីសំណួរថាព្រះពុទ្ធនឹងយាងទៅកាន់ទីណាពិតប្រាកដហើយទើបព្រះថេរៈក្រាបថ្វាយបង្គំលាព្រះដ៏មានប្រភាកជៀសចេញទៅចប់ចម្ពោះទី65